OK បាទ recording in progress. អរគុណលោកគ្រូ បាទ OK អញ្ចឹងអឺនុយក្លេទីសរុបណាបាទនុយក្លេទីសរុបគឺស្មើនុយក្លេទីទាំង4ហ្នឹងបូកចូលគ្នាណាស្មើនុយក្លេទីទាំង4ហ្នឹងបូកចូលគ្នាមានថាដោយសារ ADN នេះកើតឡើងពីនុយក្លេទី4ប្រភេទអញ្ចឹងវាស្មើនុយទាំង4បូកចូលគ្នាអញ្ចឹង A បូក T បូក C បូក G អញ្ចឹងដោយសារតែគោលការណ៍ពេញបាសយើងនេះ A និង T នឹងស្មើគ្នាC និង C ស្មើគ្នាអញ្ចឹងអាកន្លែងនេះបើសិនណា A ស្មើ T អញ្ចឹងអាកន្លែង T ជំនួស A ឬក៏កន្លែង A ជំនួស T ក៏បានដែរអញ្ចឹងបូកមកវាអាចចេញ 2A ឬក៏ 2T អញ្ចឹងយើងមាន4ករណីណាអានេះបូកមកចេញ 2C ឬក៏ 2C ឬក៏ 2C អញ្ចឹងវាចេញវាអាច4ករណីវាអាចអានេះជួបមកនេះវាអាចអានេះជួបមកនេះអញ្ចឹងតែតាមពិតយើងមិនបាច់ចាំច្រើនតែយើងចាំតែមួយករណីក៏បានហើយបាទអញ្ចឹងវាមាន4ករណីបាទមាន4ករណីតែយើងចាំមួយករណីមិនហើយហើយយើងចាំតែថា A និង T ហ្នឹងស្មើគ្នាហើយ C និង G ហ្នឹងគឺស្មើគ្នាណាបាទស្មើគ្នាអញ្ចឹងអានេះខ្ញុំបញ្យល់ជារួមសរុបឯណាខ្ញុំបញ្យល់ជារួមសរុបហើយពាក់ព័ន្ធទៅនឹងភាគរយបាទពាក់ព័ន្ធនឹងភាគរយក៏យើងបូកទាំងអស់ហ្នឹងគឺវាស្មើឥឡូវយើងចាំទៅដល់នោះចាំយើងនិយាយទៀតឥឡូវតាក់តងទៅនឹងប្រវែងបាទនេះប្រវែងគឺគេថាម៉េចគេថាចម្ងាយពីនុយមួយទៅនុយមួយហ្នឹងគឺមានប្រវែង0.34ណាណូម៉ែត្រណាឥឡូវខ្ញុំលុបនេះសិនបាទវាមានប្រវែង0.34ណាណូម៉ែត្រណាចម្ងាយពីនុយមួយទៅនុយមួយមានប្រវែង0.34ណាណូម៉ែត្រ34ណាណូម៉ែត្រអញ្ចឹង0.34ណាណូម៉ែត្រនេះគឺជាប្រវែងចម្ងាយពីនុយមួយទៅនុយមួយអញ្ចឹងដើម្បីរកប្រវែងដោយសារតែ ADN យើងមានពីរចង្វាក់ណា ADN យើងមានពីរចង្វាក់លំហាត់ខ្លះគេថានុយមួយមានប្រវែង0.34ទៅណាប៉ុន្តែដើម្បីឲ្យវាត្រូវតាមទ្រឹស្ដីខ្ញុំដាក់ថាពីនុយមួយទៅនុយមួយទៅមកទៅឲ្យដូចទ្រឹស្ដីតែយើងអាចមើលឯកសារខ្លះគេអាចថានុយមួយមានប្រវែង0.34នាំឲ្យប្រវែងរបស់ ADN ហ្នឹងហើយគេថាហើយ ADN មានពីរចង្វាក់នាំឲ្យប្រវែងរបស់ ADN ហ្នឹងគឺ L ហ្នឹង L ហ្នឹងស្មើ M លើ2គុណឲ្យ0.34នេះទៅហ្នឹងតាក់ទងប្រវែងណាឥឡូវយើងចូលដល់រូបមន្តយើងតែម្ដងបាទកុំឲ្យខាតពេលយូរអញ្ចឹងទី1រូបមន្តទី1របស់យើងគឺការកណនារូបមន្តចំនួននុយក្លេទីតសរុបគឺយើងតាំងដល់អក្សរ M នៅឯកសារខ្លះគេតាំងដល់អក្សរ N ឯកសារចាស់ចាស់ណាអញ្ចឹងយើងមានឯកសារចាស់ចាស់អីហើយយើងឃើញតាំងដល់អក្សរ N យើងចម្លែកណាបាទអញ្ចឹងតាំងដល់អក្សរ M អញ្ចឹងនៅពេលដែលយើងយក M ទៅធ្វើជាចំនួននុយក្លេទីតដល់ពេលម៉ាស់អត់មានអីតាំងទេជីវវិទ្យាដល់ពេលម៉ាស់យើងសរសេរជាភាសាខ្មែរតែម្ដងហ្នឹងណាអញ្ចឹងតកតងនឹង M គឺយើងគោលការណ៍បាញ់បាសរបស់យើងទៅមកនេះបាទតាមគោលការណ៍បាញ់បាសរបស់យើងមកណាតាមគោលការណ៍ពេញបាសកន្លែងនេះយើងអាចចុះបន្ទាត់បានកន្លែងនេះអ្នកខ្លះគេដាក់ថា A ពេញ T នាំឲ្យ A ស្មើ T C ពេញ C នាំឲ្យ C ស្មើ C ខ្ញុំដាក់នាំឲ្យតែមួយមកវាចំណេញដែរខ្ញុំបាទណាអញ្ចឹង A បំពេញ T មិនយើងដាក់ដកណាអានេះគឺយើងអានថាបំពេញណាបាទ A បំពេញ T C បំពេញ C នាំឲ្យតម្លៃ A ហ្នឹងគឺស្មើ T ដូចយើងបញ្យល់មកអញ្ចឹងណាតម្លៃC ហ្នឹងគឺស្មើ C ណាបាទអញ្ចឹងយើងបានណាបាទណា M យើងនេះណាអញ្ចឹងខ្ញុំដាក់ពណ៌ក្រហមរៀងឈាមជ្រូកណាបាទអញ្ចឹងនៅពេលយើងកត់ចូលទៅហើយយើងគូសហុំផងកន្លែងហ្នឹងណាយើងចាំគូសហុំចំណុចចុងក្រោយក៏បានដែរ M ហ្នឹងគឺស្មើនុយទាំង4បូកចូលគ្នាណាអញ្ចឹងដោយសារតែ A និង T នេះស្មើគ្នាអញ្ចឹងកន្លែង T អាចជំនួស A បានណាអាចជំនួស A បានអញ្ចឹង A បូក A វាចេញ 2A ណាបាទវាចេញ 2A នេះណាបាទអាកន្លែង C នេះយើងអាចជំនួសកន្លែង Z នេះអាចជំនួស C បានដោយសារតែ C និង Z នេះវាស្មើគ្នាអញ្ចឹងយើងបូកមកចេញ 2C អញ្ចឹងដូចខ្ញុំនិយាយចឹងមាន4ករណីប៉ុន្តែយើងចាំតែមួយករណីបានហើយ។ កុំឲ្យវាឈឺក្បាលអឺពេកណាហៅឡូលោកគ្រូមិនដឹងយកណាទេអញ្ចឹងបើសិនជាក្នុងលំហាត់នឹងគេប្រាប់ទេអាកន្លែង A នេះយើងដាក់ទេមកមូលហេតុដោយសារ A និង T នេះស្មើនេះយើងចង់ដាក់មួយណាក៏បានដែរយើងចាំតែប៉ុណ្្នឹងមកបានហើយមិនបាច់គ្រូរូបមន្តគ្រូដូចច្រើនញ៉ៃញ៉ៃបាទអានេះដូចតែគ្នាទេ A វាអាចទៅជួបសរសេរ A វាអាចទៅជួបនឹង Z ឃើញទេ T អាចជួបនឹង Z ហើយ T ក៏អាចជួបនឹង C ដែរអាចយល់កន្លែងហ្នឹងបានទេយើងចាំតែប៉ុណ្នេះបានហើយណាចាំតែ 2A បូក 2C ព្រោះ A និង C វាចិត្តណាបាទវាចិត្តណាបាទអឺយើងយកតាមលំដាប់អក្សរដំបូងប៉ុន្តែបើលំហាត់គេប្រាប់ថា T ស្មើ2000 T ស្មើ2000អញ្ចឹងកន្លែងនេះយើងដាក់ A ក៏បានដែរព្រោះយើងមានអំណះអំណាងថាគោកម្មមិញបាសរួចហើយយើងដាក់រូបមន្ត A ប៉ុន្តែយើងជំនួស2000បានដោយសារអីនេះនេះ A និង T នេះគឺស្មើគ្នាណាបាទ A និង T ស្មើគ្នាអញ្ចឹងយើងអាចជំនួសវាបានណាបាទយើងអាចជំនួសវាបានតាកតងទៅនឹងអឺភាគរយនៃនុយលទីតមួយមួយណាភាគរយនៃនុយលទីតមួយមួយរបស់ ADN ឬក៏របស់សែនណាបាទភាគរយនៃនុយលទីតនីមួយនីមួយនេះណារូបមន្តការកណនីចំនួនអឺចំនួនណាបាទមិនភាគរយទេបាទចំនួននៃនុយមួយមួយអញ្ចឹងរូបមន្តយើងនៅដដែលទេណាបាទរូបមន្តយើងនៅដដែលទេគាត់ថាយើងបោះហ៎យើងបោះណាបាទអញ្ចឹងយើងបោះយកមិនណាយើងបោះរោមិនណាបាទអឺការបោះហ្នឹងគឺកន្លែងនេះហេតុអីបានខ្ញុំបោះមកចេញអញ្ចឹងណាបាទហេតុអីខ្ញុំបោះមកចេញបែបនេះណាបាទឬក៏យើងពេលដែលយើងកណនីយើងក៏យើងដាក់រូបមន្តនៅតែម្ដងចម្លើយគឺ no បាទអត់ទេគឺយើងត្រូវតែបកស្រាយអារូបមន្តនេះដដែលទេណាយើងបកស្រាយចុះមិនបាន a ស្មើ t ស្មើ m លើ2ចែកឲ្យ c អញ្ចឹងយើងបោះមកឥឡូវយើងចង់រក a អញ្ចឹងបើយើងចង់រក a បងប្អូនណាស្ទើបោះខ្ញុំជឿថាអឺបងប្អូនចូលមកដំបូងអញ្ចឹងវាពិបាកបងប្អូនខ្លះអត់ទាន់ចេះដោះស្រាយសមីការណាលោកគ្រូខ្ញុំចេះដោះស្រាយតាបងប្អូនខ្លះអត់ទាន់ចេះដោះស្រាយប្រព័ន្ធសមីការហាលោកគ្រូខ្ញុំចេះបងអូនចេះមែនដោយសារតែគណិតវិទ្យាគេដាក់ប្រព័ន្ធសមីការមកស្រេច 2x បូក 2y ស្មើ100អញ្ចឹងទៅញ៉បាទ 2x បូក 3y ស្មើ120អញ្ចឹងទៅខ្ញុំចេះដោះស្រាយតាគ្រូអញ្ចឹងអានេះគេដាក់សមីការមកស្រេចអានេះគេដាក់សមីការមកស្រេចគណិតវិទ្យាតែជីវៈអត់ទេណាបាទអឺគេដាក់ថាចូលដោះស្រាយប្រព័ន្ធសមីការយើងដោះតម្រងណាអានោះមកមិនតែពេលជីវៈគឺអត់ទេគឺយើងត្រូវតែបង្កើតសមីការម្ដងមួយម្ដងមួយណាយើងទៅបង្កើតសមីការម្ដងមួយម្ដងមួយហើយយើងយកសមីការហ្នឹងចងជាសម្ព័ន្ធអាហ្នឹងបានយើងអាចដោះស្រាយបានណាអញ្ចឹងជីវៈវាខុសប្លែកពីគណិតណាបាទអញ្ចឹងដើម្បីយើងខ្លាំងជីវៈហ្នឹងគឺទី1ណាយើងត្រូវមានមូលដ្ឋានគ្រឹះអីខ្លះទី1គឺការចេះយើងហៅថាចំណោទបែបជាសមីការណាចំណោទបែបជាសមីការយើងធ្លាប់រៀនរួចហើយតាំងពីថ្នាក់ទី7ទី8ទី9តែជាទី8ទី9នេះចំណោទបែបប្រព័ន្ធសមីការឬក៏ចំណោទសមីការហ្នឹងយើងបានរៀនហើយណាឧទាហរណ៍ចំណោទបែបសមីការគេថាA មានអាយុតិចជាង B 5ឆ្នាំណាបាទអានោះជាប្រព័ន្ធណាបាទជាប្រព័ន្ធណា5ឆ្នាំហើយB ច្រើនជាង C ណាបាទ B ហ្នឹងច្រើនជាង C 10ឆ្នាំហើយអាយុអ្នកទាំង3បូកចូលគ្នាស្មើ100ឆ្នាំអញ្ចឹងទៅអញ្ចឹងយើងអាចចងជាសម្ព័ន្ធបានអាហ្នឹងចំណោទណាឬក៏ចំណោទខ្លះទៀតណាចំណោទខ្លះទៀតគេថាយើងធ្លាប់រៀនខ្ញុំធ្លាប់ចាំនៅថ្នាក់ទី9អាចំណោទប្រព័ន្ធអមេរិកាគេថាជ្រូកហើយនឹងមាន់បូកចូលគ្នាឃើញ1000ក្បាលជ្រូកហើយមាន់បូកចូលគ្នា1000ក្បាលជើងរបស់វាណាជើងរបស់វាបូកចូលគ្នាទៅគឺ3000ធ្វើម៉េចចឹងធ្វើម៉េចរកចំនួនជ្រូកអីហើយនឹងមាន់ឃើញអញ្ចឹងយើងតាំង x ឲ្យចំនួនមាន់មក។ ចឹង x បូក y y ចំនួនជ្រូកមកអញ្ចឹងមាន់ហើយនឹងជ្រូក1000ក្បាលអញ្ចឹងយើងបូក OK x បូក y បាន1000បាត់ណាបាទអមាន់ជើងរបស់វាមាន់មានជើងប៉ុន្មានជើង2អញ្ចឹងយើងត្រូវយក2ទៅគុណនឹង x ទើបឃើញជើងមាន់សរុបបូកឲ្យជើងជ្រូកសរុបជើងជ្រូកមានប៉ុន្មាន4អញ្ចឹង 4y y 2ដងណាបាទអានេះ 4y ណាបាទ 4y ស្មើ3000អញ្ចឹងយើងតាម1 2យើងចងបានប្រព័ន្ធសមីការយើងដោះស្រាយទៅឃើញ x y ឃើញជ្រូកឲ្យមាន់ណាអាហ្នឹងចំណោទអាហ្នឹងជំហានទី1យើងត្រូវចេះចំណោទបាទចំណោទហ្នឹងមានដូចខ្ញុំថាយ៉ាងអាណាលើអាណាអីហ្នឹងក៏ជាចំណោទដែរហ្នឹងបាទជាចំណោទដែរអញ្ចឹងជំហានទី2គឺយើងចេះទៅបោះអាទាំងអស់នេះដូចអានេះត្រូវចេះបោះណាណាត្រូវចេះបោះហើយ2 2a បូក 2c ស្មើ m អញ្ចឹងខ្ញុំចង់រកតម្លៃ a ខ្ញុំចង់បោះរកតម្លៃ a អញ្ចឹងខ្ញុំដាក់អាហ្នឹងមកមុខបើបងអូនមិនទាន់ចេះយើងដាក់មកមុខមក 2a បូកឲ្យ 2c ស្មើ m សិនណាស្មើ m សិនណាបាទស្មើ m សិនអញ្ចឹងយើងបោះ c អញ្ចឹងអាការដោះស្រាយសមីការយើងចាំត្រូវចាំថាបូកបោះទៅយ៉ាងម៉េចមានបណ្ណាដឹងទេដកយ៉ាងស្មើបោះទៅដកណាដកបោះទៅ បូក បូកគុណ ទៅចែក ចែកចែកបោះទៅគុណប៉ុន្តែដល់ពេលសរុបទឹកដីមកថាគ្រូបោះយកអាណាយើងត្រូវដាក់ concept របស់យើងទៅថាតើយើងត្រូវរកអាណាឥឡូវខ្ញុំចង់រក A អញ្ចឹងខ្ញុំត្រូវបោះ 2C ទៅមែនទេអញ្ចឹងខ្ញុំបោះ 2C ទៅវាទៅយ៉ាងម៉េច 2A ស្មើ M 2C បោះមកដក 2C នេះបាទដក 2C អញ្ចឹងអា 2A នេះខ្ញុំចង់រក A អញ្ចឹងខ្ញុំត្រូវបោះលេខ2ទៅអញ្ចឹងដោយសារលេខ2វាគុណជាមួយ A អញ្ចឹងតម្លៃ A យើងគឺស្មើ M ដក 2C អានៅអង្គទី2ត្រូវឡើងទៅលើទាំងអស់អញ្ចឹងនេះត្រូវចែក2ចុះមិនបានចេញ M លើ2ដក C អាហ្នឹងគឺយើងស្រួលមានថាយើងផ្ដាច់ពភាកវាចេញ M លើ2ដកឲ្យ 2C លើផ្ដាច់ពភាកណា 2C លើ2ណាអញ្ចឹង2ស្រួល2ចេញសល់ C អញ្ចឹងចម្លើយយើងគឺបែបនេះបើយើងចង់បោះរោ C វិញយើងដូចគ្នាអញ្ចឹងយើងបោះ A មកនេះដាក់ C មកនេះឡើយតនឹងឡើយហ្នឹងតអត់ តន់គ្រូ OK អញ្ចឹងកន្លែងនេះគឺខ្ញុំអត់ទុកពេលឲ្យបងអូនកត់ទេដើម្បីយើងប្រញាប់ដោយសារតែខ្ញុំតម្លាក់តាំងពីថ្ងៃពហុមិនអញ្ចឹងយើងធ្វើកត់ចូលទៅធ្វើឲ្យហើយអាហ្នឹងព្រោះរូបមន្តវាសំខាន់ណាស់បងត្រូវមានដើមសភៅដើម្បីយើងឆ្ងល់ដោះស្រាយលំហាត់ទៅឆ្ងល់យើងបើកមើលតែបើយើងដាក់ជា file ឆ្ងល់ពិបាកតរោមែនទេបាក់តរោយូរយូរទៅដំបងអីដល់ពេលយូរយូរទៅផ្ញើច្រើនទៅច្រើនទៅវាអត់ដឹងតរោនៅណាបាទអញ្ចឹងចំណុចនេះមានប្អូនណាឆ្ងល់ថាហេតុអីមិនបោះអញ្ចឹងហ៎ឥឡូវខ្ញុំបោះ C មួយទៀតឥឡូវខ្ញុំអានេះហេតុអីមិនចេញអញ្ចឹងនេះហេតុអីមិនចេញអញ្ចឹងអ្នកមកក្រោយថាហ៊ូ no ហ្នឹង C មិនហ៎បាទ no នេះគឺខ្ញុំចង់មានន័យថាកាលណាយើងរក A រក C ហ្នឹងគឺយើងអត់មានដាក់រូបមន្តមកអញ្ចឹងទេយើងដាក់រូបមន្ត m ស្មើ 2a បូក 2c ដែរហើយយើងទាញរកធម្មតាណាបាទយើងអាចបោះកាត់អញ្ចឹងក៏បានដែរណាបាទបោះកាត់មិនវាថាស្រួល2ចេញអានេះ m លើ2អញ្ចឹងរក a បោះ c រក c បោះ a អញ្ចឹងទៅឥឡូវ m លើ2នេះចេញទៅរក c វិញអញ្ចឹងបើយើងបើគេអ្នកស្ទាត់បោះគេអត់មានត្រឡប់អីប៉ុន្តែយើងស្ទើយើងត្រឡប់អង្គពាក្យថាត្រឡប់អង្គគឺវាអត់ដូរសញ្ញាទេអង្គទី1ត្រឡប់ទៅអង្គទី2អង្គទី2មកត្រឡប់អង្គទី1អញ្ចឹងគ្រូអាណាអង្គទី1អាណាអង្គទី2បងអូនមើលសញ្ញាស្មើណាមើលសញ្ញាស្មើខាងមុខសញ្ញាស្មើគឺជាអង្គទី1ខាងក្រោយសញ្ញាស្មើគឺអង្គទី2អញ្ចឹងខ្ញុំចង់រក C អញ្ចឹងខ្ញុំត្រូវត្រឡប់អង្គទី2មកអង្គទី1អញ្ចឹងវាចេញ 2A បូក 2C អញ្ចឹង M នៅអង្គទី1ត្រឡប់ទៅអង្គទី2អត់ដូរសញ្ញាទេទោះបីយើងដូរបោះដូរសញ្ញាដល់នេះដក 2A ដក 2C អានេះដក M សម្រួលដកចេញនៅបូកដកដែរឥឡូវខ្ញុំចង់រក C ម្ដងអញ្ចឹង 2C ណាស្មើ M យើងអញ្ចឹង A យើងត្រូវឆ្លងសញ្ញាស្មើ 2A នេះអញ្ចឹងដក 2A ដក 2A ណាអញ្ចឹងនាំឲ្យយើងចង់បោះរក C ទៀតនាំឲ្យ C ស្មើ M អញ្ចឹងអានេះតម្លៃនៅអង្គទី2នេះនេះតម្លៃនេះគឺនៅអង្គទី2អញ្ចឹងយើងចង់បោះរក 2A ដាក់នៅលើទាំងអស់កន្សោមហ្នឹងត្រូវដាក់លើទាំងអស់2គុណបោះមកចែកនេះ2គុណ C ដល់ពេលយើងបោះមកធ្លាក់មកក្រោមអញ្ចឹងចែកឲ្យ2 ដល់ពេលយើងផ្ដាច់វិភាគផ្ដាច់វិភាគ C ស្មើ m លើ2ដក 2c លើចប់បាត់នេះមើលអាកន្លែងនេះវាចិត្តអាកន្លែងជ្រើសរើស tool ហើយ2ចេះមកអញ្ចឹងបាទចិត្តកន្លែងជ្រើសរើស tool បើយើងដាក់ទៅវាអញ្ចឹងយើង m លើ2នៅ m លើ2ដដែល m លើ2នៅ m លើ2ដដែលលេខ2ណាវាចិត្តកន្លែងជ្រើសរើស tool ពេកគ្រូដាក់ទៅអញ្ចឹងអានេះ 2c ស្រួល 2c លើ2ស្រួលទៅចេញ c ណាអូចេញ a សំទោសញ៉បាទនេះកន្លែង a ញ៉បាទនេះចេញ a នេះចេះផ្ដាច់វិភាគអញ្ចឹងនេះ m លើ2ដកដក 2a ចែក2យើងផ្ដាច់វិភាគមកវាបាន m លើ2ដក 2a លើ2យើងស្រួល2ចេញ m លើ2ដក a ដដែលនេះមានចម្ងល់បងអូនណាមានចម្ងល់អាចសួរកន្លែងនេះបានអត់មានគ្រូទៅទៀតទេណាអត់ទាន់ឆ្ងល់គ្រូចាំដល់លំហាត់ចាំឆ្ងល់ណាបាទដល់ពេលដល់លំហាត់អត់ចេះឆ្ងល់ទៀតគ្រូអត់ទាន់ឆ្ងល់ចាំដល់ពេលប្រឡងណាបាទចាំឆ្ងល់អូខេអញ្ចឹងអត់អីទេពេលប្រឡងអ្នករៀនជាមួយខ្ញុំដឹងណាគឺសួរទៅគឺអត់ចេះបាទអត់ចេះអញ្ចឹងពេលប្រឡងគ្រូល្ងងពេលរៀនសួរអីក៏គ្រូឆ្លើយបានដែរអញ្ចឹងតកតងនឹងរូបមន្តទី3របស់យើងណាការគណនាជាភាគរយបាទនៃនុយប្រភេទនីមួយៗរបស់សែនឬក៏ ADN អញ្ចឹងខ្ញុំដាក់ឬនឹងមិនមែនដូចគ្នាទេចង់និយាយថាភាគរយរបស់សែនក៏បានភាគរយរបស់ ADN ក៏បានតែ ADN និងសែនគឺអត់ដូចគ្នាទេសែននិង ADN គឺវាខុសគ្នាត្រង់សែនជាអង្កត់មួយរបស់ ADN ណាសែនជាអង្កត់មួយរបស់ ADN អញ្ចឹងប៉ុន្តែវាមានពីរជីវៈដូចគ្នាអញ្ចឹងការរករបស់វាដូចគ្នាអញ្ចឹងកន្លែងនេះគេក្នុងលំហាត់គេអាចលេងពាក្យថាសមាមាត្រជាភាគរយអញ្ចឹងសមាមាត្រជាភាគរយគឺភាគរយនឹងឯងយើងមិនបាច់ឆ្ងល់ថាគ្រូស្អីគេសមាមាត្រជាភាគរយណាបាទអេគ្រូខ្ញុំមិនចេះទេបើគេសួររកភាគរយខ្ញុំចេះដល់ពេលសួររកសមាមាត្រជាភាគរយខ្ញុំអត់ចេះណាបាទអាហ្នឹងដូចតែគ្នាទេណាដូចគ្នាអញ្ចឹងយើងគោលការណ៍ពេញបាសដដែលណាបាទគោលការណ៍ពេញបាសដដែលតាមគោលការណ៍ពេញបាស A បំពេញ T C បំពេញ Z នាំឲ្យ A ស្មើ T C ស្មើ C អញ្ចឹងកាលណាយើងគិតជាភាគរយយើងធ្លាប់ដឹងហើយបាទយើងធ្លាប់ដឹងហើយភាគរយអញ្ចឹងដូចជាសិស្សឧទាហរណ៍ថាសិស្សថ្នាក់យើងថ្នាក់ 12D 42នាក់ណា42នាក់សរុបណាបាទហ្នឹងសិស្សសរុបណាសរុប42នាក់អញ្ចឹងមានស្រី30នាក់សិស្សស្រីបាទអញ្ចឹងគេចង់ដឹងថាសិស្សស្រីប្រមាណភាគរយយើងអាចគណនាបានទេអញ្ចឹងភាគរយសិស្សស្រីវាត្រូវស្មើអីវាត្រូវស្មើ30គុណឲ្យ100ចែកឲ្យសិស្សសរុប42នាក់អញ្ចឹងឃើញភាគរយសិស្សស្រីណាអញ្ចឹងកន្លែងនេះសំខាន់ណាស់សំខាន់ណាស់វាមិនមែនបានន័យថាគ្រូខ្ញុំចេះអានេះហើយខ្ញុំដឹងអាហ្នឹងមកពីណាអត់ដឹងមកពីណាបាទអត់ដឹងមកពីណាហើយរូបមន្តហ្នឹងគេប្រើជាក់ស្ដែងមិនបាទគេប្រើទូទៅអារឿងភាគរយហ្នឹងសូម្បីតែយើងរៀនរូបវិទ្យាក៏មានទិន្នផលជាភាគរយសូម្បីតែយើងរៀនគីមីក៏មានទិន្នផលជាភាគរយដែរមែនទេអីគេម៉ាស់ភាគរយនៃប្រតិកម្មគីមីហ៎វាស្មើអីវាស្មើម៉ាស់ទ្រឹស្ដីចែកឲ្យម៉ាស់ពិសោធន៍អម៉ាស់ពិសោធន៍ចែកម៉ាស់ទ្រឹស្ដីគុណ100មែនទេអត់អញ្ចឹងអាម៉ាស់ទ្រឹស្ដីគឺម៉ាស់សរុបរបស់វាដែលវាត្រូវបានដល់ពេលម៉ាស់ទ្រឹស្ដីជាក់ស្ដែងថាប្រហែលឧទាហរណ៍ថាក្នុងថ្នាក់យើងនេះមាន55នាក់អញ្ចឹងមកចូលរៀនបានតែ46នាក់ទេបាទអញ្ចឹងបាត់10នាក់អញ្ចឹងចូលរៀនបានប៉ុន្មានភាគរយអញ្ចឹងយើងយក46 គុណឲ្យ100ចែកឲ្យសរុប55ឃើញបានញ៉ាបាទឃើញបានអាហ្នឹងភាគរយញ៉ាបាទឧទាហរណ៍យើងអាចដឹងភាគរយវិញយើងអាចរកចំនួនរកចំនួនវាណាតាមរយៈភាគរយហ្នឹងឧទាហរណ៍ថាបងប្អូនដើរទៅឃើញហាងទំនិញមួយខោហ្នឹងតម្លៃ80ដុល្លារទិញខោ brand ណាបាទ80ដុល្លារហើយគេដាក់ថា20% off 20% off ហ្នឹងមិនមានន័យថាម៉េចបញ្ចុះតម្លៃ20%មែនទេបាទអញ្ចឹងយើងគណនារកអាតម្លៃនេះមិនទៅអញ្ចឹងដើម្បីគណនារកតម្លៃហ្នឹងគឺយើងត្រូវយកភាគរយគុណតម្លៃសរុបអញ្ចឹង20គុណឲ្យ80ចែកឲ្យ100អញ្ចឹងស្មើទៅនឹង16អញ្ចឹង16នេះមិនមែនតម្លៃលក់ទេ16នេះមិនមែនតម្លៃលក់ទេ16នេះគឺជាតម្លៃ discount អញ្ចឹងដើម្បីយើងរកតម្លៃលក់យើងត្រូវយក80ដក16ចេញអញ្ចឹងស្មើ64មែនទេអញ្ចឹងតម្លៃលក់នេះគឺ64ដុល្លារឬក៏យើងអត់ចង់រកតាមអញ្ចឹងទេអញ្ចឹងតម្លៃdiscount 20%យើងតម្លៃលក់ប៉ុន្មាន80%មែនទេត្រូវអត់អញ្ចឹងគេលក់គឺតម្លៃលក់គឺ80%អញ្ចឹងយើងយក80%គុណឲ្យតម្លៃសរុប80ចែកឲ្យ100មក8 3ដងប៉ុន្មាន64ចម្លើយឃើញដូចគ្នាយើងដើរតាមផ្លូវណាក៏បានណាតោះណាដល់ពេលបងខ្លះទៀតទៅចុះឈ្មោះទៅធ្វើលេខាគណៈកម្មការរៀបចំការបោះឆ្នោតឬក៏ហ្នឹងហើយបាទធ្វើលេខាអញ្ចឹងបាទហើយអញ្ចឹងបញ្ជីក្នុងបញ្ជីសរុបហ្នឹងមានប្រជាជនចំនួនក្នុងឃុំយើងឃុំបាយច័ន្ទមាន15200នាក់បាទ200នាក់ដល់មកបោះឆ្នោតបាន12300ប្រធានថាមើលលេខាអញ្ចឹងបាទគណនានោះមកបោះអ្នកដែលមកចូលរួមបោះឆ្នោតបានប្រហែលភាគរយអញធ្វើម៉េចអញ្ចឹងមានថាភាគរយអ្នកមកចូលរួមបោះឆ្នោតស្មើចំនួនអ្នកមកចូលរួមបោះឆ្នោតចែកឲ្យចំនួនសរុបឃើញទេគ្រាន់តែដូរថាអ្នកមកបោះឆ្នោតដូរពី A មកអ្នកមកបោះឆ្នោតដល់ពេលអាភាគរយវាអ្នកភាគរយអ្នកមកបោះឆ្នោតអញ្ចឹងអានេះបើថាភាគរយសិស្សស្រីចំនួនសិស្សស្រីចែកឲ្យសិស្សសរុបគុណ100ភាគរយអ្នកមកបោះឆ្នោតស្មើចំនួនអ្នកមកបោះឆ្នោតចែកឲ្យចំនួនបញ្ជីក្នុងបញ្ជីសរុបគុណនឹង100អញ្ចឹងយើងប្រើបានទូទៅប្រើបានទូទៅមិនមែនបានន័យថាអាញ៉េបាទអញ្ចឹងឧទាហរណ៍ថាបើយើងដូរទៅ C មិននៅដូចតែគ្នាអញ្ចឹងឯងបើភាគរយ C ភាគរយ Z ដូចគ្នាស្មើគ្នាអញ្ចឹង C គុណឲ្យ100ចែក M បើយើងចង់បោះអាមូលហេតុបានបោះចេញអញ្ចឹងឥឡូវខ្ញុំលុបអានេះសិនបាទកុំឲ្យវារញ៉េញ៉ៃហេតុអីបានបោះចេញបែបនេះហេតុអីបានបោះចេញបែបនេះយើងចង់ចាំអាហ្នឹងក៏បានយើងចាំតែមួយក៏បានដែរបាទមានថាឧទាហរណ៍ថាខ្ញុំកាត់ថាភាគរយ A ភាគរយ A ស្មើ A គុណឲ្យ100ចែកឲ្យ M យ៉ាងម៉េចបានបោះបានបែបនេះអញ្ចឹងខ្ញុំចង់រកតម្លៃ A អញ្ចឹង A បោះទៅវាត្រូវចែកចំទោស A ញ៉បាទ100បាទបោះទៅចែក M វាត្រូវបោះទៅគុណណាបាទ100អានេះមិនមែន A ណា100ញ៉បាទ100បោះទៅចែកព្រោះយើងរក A ឬគឺថាគ្រូខ្ញុំអត់សូវច្បាស់ទេអាបោះអញ្ចឹងខ្ញុំបោះចោលតែខុសអញ្ចឹងដើម្បីជៀសវាងក្នុងការខុសបងទៅធ្វើម៉េចត្រឡប់អង្គបងត្រឡប់អង្គគឺអត់ចេះខុសទេបើយើងនៅស្ទើត្រឡប់អង្គយ៉ាងម៉េចត្រឡប់អង្គមានថាបើយើងចង់រក A យើងដាក់អាណាដែលជាប់ A ទាំងអស់ទៅអង្គទី1អញ្ចឹងយើងដូរចេះមក គុណ100ចែក m ស្មើភាគរយ a។ អញ្ចឹងបងអូនត្រឡប់យកមកបើស្ទើរបោះអញ្ចឹងបងអូនចង់បោះរក a អញ្ចឹងតម្លៃ a យើងអញ្ចឹងភាគរយ a គឺវាត្រូវទៅលើហើយព្រោះវានៅអង្គទី2គុណនឹងអីចែកអីគុណនឹងអីចែកអីអញ្ចឹង m នេះតម្លៃ m នេះគឺចែកពេលដែលបោះមកគឺឡើងមកលើឃើញទេនេះនេះរូបមន្តរបស់យើងអ100វាគុណជាមួយ a អញ្ចឹងយើងចង់រក a 100ទៅធ្លាក់មកក្រោមឆ្លងសញ្ញាអញ្ចឹងយើងចាំថាបូកបោះទៅដកដកបោះទៅបូកគុណបោះទៅចែកចែកបោះទៅគុណបាទនឹងមែនអាណាមិនគេហៅថាគុណនេះអញ្ចឹងយើងមើលទៅលើអ្វីដែលយើងចង់រកអ្វីដែលយើងចង់រកណាអ្វីដែលយើងចង់រកហ្នឹងគឺអាណាដែលនៅជាប់ជាមួយអ្វីដែលយើងចង់រកយើងដឹងថាអាហ្នឹងគុណឬចែកហើយបើនៅក្រោមចែកបើនៅលើជាប់គ្នាអាហ្នឹងគុណតែបើមានសញ្ញាបូកដកអាហ្នឹងវាបូកដកអញ្ចឹងទៅបូកដកវាអាចនៅមុខនៅក្រោយទៅតាមតែហ្នឹងទៅមិនបាច់ខ្វល់អីថានេះឲ្យតាណាបូកដកដាច់ពីអាតម្លៃដែលយើងចង់រកហ្នឹងអាហ្នឹងគឺបូកដកយល់ what I say? អានេះ say ដូចគ្នាដែរញ៉ាំបាទ say ដូចគ្នាដែរញ៉ាំបាទឥឡូវខ្ញុំលុបទាំងអស់សិនចុះភាគរយ a អងមូលហេតុអីមិនចែក m លើ2ញ៉ាំបាទនេះអាហ្នឹងវាអាចយូរយូរជួបម្ដងញ៉ាំបាទវាអាចយូរយូរជួបម្ដងនេះញ៉ាំបាទហ្នឹងណាចឹងអានេះអានេះហេតុអីមិនចែក2ហើយមាន m លើ2អានេះមិនបានចែក m ដោយសារ ADN យើងមាន2ចង្វាក់មែនទេអញ្ចឹង A អង A អងវានៅលើចង្វាក់ទី1អញ្ចឹងវាត្រូវធៀបនឹងចំនួននុយចង្វាក់ម្ខាងរបស់វាយើងមិនអាចធៀបសរុបទាំងអស់បានទេណាបាទហេតុអីបានខ្ញុំដាក់ m លើ2 ADN មាន2ចង្វាក់អញ្ចឹងចង្វាក់ម្ខាងរបស់វាចំនួននុយសរុបចង្វាក់ម្ខាងរបស់វាគឺស្មើ m ចែកនឹង2ឧទាហរណ៍ថាដៃយើងមានម្រាម10អញ្ចឹងដៃម្ខាងមានម្រាម5មែនទេអញ្ចឹងម្រាម5ហ្នឹងកើតឡើងពីអីកើតឡើងពីអីដៃម្ខាងមានម្រាម5កើតឡើងពីអីយើងយកអីចែកអី 10ចែក2 10ចែក2យើងមានដៃ2ចែក2ឧទាហរណ៍ថាបើយើងមានដៃ3ទៅឧទាហរណ៍ណាម្រាមដៃយើង12ចែក3បានអញ្ចឹងម្រាមដៃយើង4ឧទាហរណ៍ណាបាទណាអញ្ចឹងគេត្រូវធៀប7អញ្ចឹងចំនួននុយសរុបធៀប7ណាបាទនេះអញ្ចឹងយើងចាំថាបើភាគរយ a អងស្មើ a អងគុណ100ចែកឲ្យចំនួននុយសរុបរបស់វាចំនួននុយសរុបនៃចង្វាក់ម្ខាងគឺ m លើ2ឥឡូវខ្ញុំបញ្យល់តែ a អងមួយទេយើងចង់បោះរោ a អងគឺដល់លើអញ្ចឹងឥឡូវមានបងប្អូនណាអត់យល់ឡើយហ្នឹងហ៎ដល់ពេលតេអងយើងគ្រាន់តែជំនួសតេអងមកអាអ្វីៗគឺនៅដដែលយើងជំនួសតែតេអងកន្លែង a អងហ្នឹងយើងមើលទៅណាមើលទៅយើងឃើញថានេះ a អងភាគរយ a អងស្មើ a អងគុណ100ចែក m លើ2ភាគរយតេអងស្មើតេអងគុណ100ចែក m លើ2ភាគរយ c អងស្មើ c អងគុណ100ចែក m លើ2ភាគរយ z អងស្មើ z អងគុណ100ចែក m លើ2ហើយការបោះគឺដូចគ្នាដែរ m លើ2វាចែកបោះទៅវាគុណឬក៏អាយើងហៅថាអានេះវានៅប្រភេទទី1អានេះវានៅប្រភេទទី2យើងចង់បំលែងទៅម៉េចដើម្បីចែកប្រភេទបងចេះហ៎ណាអាហ្នឹងមួយទៀតណាអញ្ចឹងគ្រូបញ្យល់មិញដើម្បីបកកាយជីវៈយើងត្រូវចេះបានពីរហ្នឹងមែនទេចេះចំណោតថ្មីការចេះដោះស្រាយថ្មីការនិងប្រព័ន្ធថ្មីការទី2ណាទី3ហ្នឹងឲ្យយើងឲ្យចេះប្រមាណវិធីបូកដកគុណចែកអញ្ចឹងប្រមាណវិធីបូកដកគុណចែកវាមានបូកដកលេខធម្មតាវាមានបូកដកពភាកវាមានគុណចែកពភាកអញ្ចឹងដើម្បីបូកពភាកគេត្រូវធ្វើម៉េចដើម្បីបូកឬដកពភាកទាល់តែភាគបែងហ្នឹងដូចគ្នាបានយើងអាចបូកដកបានមែនទេគេបូកភាគយកនិងភាគយកភាគបែងរក្សាបូកដកតែភាគយកនិងភាគយកភាគបែងរក្សាទុកដដែលអញ្ចឹងការបូកភាគយកយើងគិតដូចយើងបូកលេខធម្មតាអញ្ចឹងប៉ុន្តែយើងត្រូវបើសិនជាពភាកហ្នឹងភាគបែងមិនត្រូវគ្នាអញ្ចឹងយើងត្រូវចេះតម្រូវភាគបែងអាហ្នឹងគេថាប្រមាណនាទីហើយទាំងអស់ហ្នឹងត្រូវចេះតម្រូវភាគបែងទៅដល់ពេលគុណចែកយើងអត់ពិបាកតម្រូវវាបែងទេគុណចែកណាតិចលេខគុណតម្រូវវាបែងដែរអំបិលណាបាទអញ្ចឹងដើម្បីគុណពភាកគេត្រូវយកភាគយកគុណនឹងភាគយកភាគបែងគុណនឹងភាគបែងមានបងប្អូនខ្លះបូកពភាកយក យកភាគយកបូកភាគយកភាគបែងបូកភាគបែងមានណាបាទខ្ញុំធ្លាប់រៀនជួបណាបាទបូកវិភាគវាទៅយកភាគយកបូកភាគយកភាគបែងបូកភាគបែងអត់ទេណាបូកវិភាគបូកឬដកដូចតែគ្នាទេណាបូកឬដកវិភាគយើងត្រូវតម្រូវភាគបែងឲ្យដូចគ្នាយើងបូកភាគយកនិងភាគយកបូកឬដកភាគយកទូទាត់តែភាគយកទេភាគបែងរក្សាទុកដដែលអាហ្នឹងតាំងពីបឋមហើយសួរថាគេបរៀនឡើងវិញអត់អត់បរៀនទេណាឡើងទី12គឺរៀនសិក្សាអនុគមរៀន limit derivative អង់តិក្រាលណាបាទអត់មានរៀនបងអូនបូកដកឡើងវិញទេណាបាទណាអូដើម្បីគុណវិភាគគេត្រូវយកភាគយកគុណនឹងភាគយកភាគបែងគុណភាគបែងឧទាហរណ៍ថា2លើ3គុណឲ្យ5លើ4អញ្ចឹងវាស្មើទៅនឹងម៉ានវាស្មើនឹង10 12បាទហើយយើងទៅយើងថាបើ10លើ12ហ្នឹងធ្វើម៉េចគ្រូពភាកយើងអាចសម្រួលបានធ្វើចេះសម្រួលទៀតមិនមែនដាក់មកទាំងធំហ្នឹងទេបាទអញ្ចឹង10វាលេខគូ12វាលេខគូអញ្ចឹងយើងអាចសម្រួល2បានអញ្ចឹង10សម្រួល2បាន5អញ្ចឹងហ៎អានេះ12សម្រួល2បាន6អញ្ចឹង5លើ6ណាបាទសម្រួលទៀតបានអត់អត់ទេណាបាទអត់ទេកាលហ្នឹងយើងចេះសម្រួលភាគដើម្បីចែកវិភាគណាដើម្បីចែកវិភាគអមកថា2លើ3លើ4អញ្ចឹងអាចែកនេះខុសគ្នាអាត្រៃលើសញ្ញាស្មើបើសិនជាសញ្ញាស្មើកន្លែងនេះអញ្ចឹង3លើ4ជាវិភាគទី2មែនទេ3លើ4ជាវិភាគទី2បើសញ្ញាស្មើនៅម្ដុំនេះវិញ2លើ3ជាវិភាគទី1ឥឡូវខ្ញុំដាក់ប៉ុណ្នេះឲ្យវាដល់នេះបាទនៅនេះអញ្ចឹងយើងស្មើដើម្បីចែកវិភាគយើងត្រូវយកវិភាគទី1អញ្ចឹងវិភាគទី1យើង2អញ្ចឹង2វាត្រូវប្រកបភាគបែងវា1ណា2លើ1គុណឲ្យគុណនឹងចម្រាស់វិភាគទី2អញ្ចឹង4លើ3ចម្រាស់ហ្នឹងគឺយើងត្រឡប់ហ្នឹងហៅចែកវិភាគណាដូចអាយើងអញ្ចឹងដែរណាបើយើងបោះលេខ2ទៅលើវាចេញ2 a អងគុណ100ចែក m ណាបាទចែក m ឬក៏យើងថា a អងគុណ200ចែក m នេះគ្រប់តាមនេះណាបាទគ្រប់តាមនេះតែបើសិនជាអមថា2លើ3លើ4លើ5ចឹងអានេះប្រកាសជាសញ្ញាស្មើនៅកន្លែងនេះហើយណាបាទចឹងអា2លើ3ជាវិភាគទី1អញ្ចឹង2លើ3យើងសេមកដដែល2លើ3សេមកដដែលគុណនឹងចម្រាស់ភាគទី2អញ្ចឹង3លើ4អញ្ចឹងពេលគុណហើយយើងចូលដល់អាទ្រឹស្ដីគុណវិភាគយើងគុណភាគយកនិងភាគយកភាគបែងនិងភាគបែងណាគុណមកវាចេញ6លើ12 6លើ12យើងសម្រួលនឹង6ចេញអីគេចេញ1លើ2យើងត្រូវចេះអញ្ចឹងណាប្រហែលធីត្រូវចេះអញ្ចឹងតែអត់ចេះហ្នឹងតែអំបិលហើយបាទឥឡូវតាក់តងនឹងរូបមន្តទី3យើងមានចម្ងល់អីហ៎Any question? លោកគ្រូ បាទបាទ លោកគ្រូកន្លែងដែល a កន្លែងហ្នឹង a ស្មើ t មែនលោកគ្រូ បាទ a ស្មើ t បាទ a ស្មើ t នេះ គេប្រាប់មក a កន្លែងហ្នឹងយើងត្រូវទាញ a តែប្រាប់មក t យើងប្រាប់យើងទាញ t យ៉ាងមែនលោកគ្រូ ទាញអីក៏បានដែរអានេះយើងទាញអីក៏បានដែរប៉ុន្តែ a អងហើយ t អងអត់ស្មើគ្នាទេណាហេតុអីមកអត់ស្មើគ្នាa អងបាទអញ្ចឹង a អង t អងស្មើគ្នាទេ a អង t អង c អង j អងអញ្ចឹងអត់ស្មើគ្នាទេតែ a អងស្មើ t ដឺព្រោះ a អងពេញ t ដឺហ៎ t អងស្មើ a ដឺ c អងស្មើ j ដឺហើយ j អងស្មើ c ដឺអញ្ចឹងកាលណាតែចេញ a អង t អង c អងគឺអាទាំងអស់ហ្នឹងគឺអត់ស្មើគ្នាទេព្រោះវាអត់ពេញគ្នាទេអានេះអាច10អានេះអាច20អញ្ចឹងទៅណាបាទអញ្ចឹងខុសគ្នាអញ្ចឹងហើយបានជា a អង t អង c អងយើងមាន4រូបមន្តដល់ពេល a t c c យើងមានតែ2រូបមន្តតោះនេះឡើយហ្នឹង បាទលោកគ្រូបាទ OK ណាបាទ គុណលោកគ្រូ លោកគ្រូអើយ បាទបាទបាទ លោកគ្រូC M A T ហ្នឹងយើងតាំងដោយយើងតាំងដោយឈ្មោះអីដែរ អាហ្នឹងតកតងជាមួយនៅក្នុងមេរៀនតែលោកគ្រូ។ បាទតើតើក្នុងមេរៀន m ហ្នឹង m ហ្នឹងចំនួននុយក្លេទីសរុបណាបាទចំនួនណាបាទចំនួននុយក្លេទីសរុបនុយខ្ញុំតែចុចនេះនុយក្លេទីនេះបាទសរុប។ ចា។ អអាហ្នឹងចំនួនប្រភេទនុយមួយឈ្មោះថា adenine។ Adenine។ Adenine ណាបាទ adenine T ហ្នឹងមកពីពាក្យស្តៀងគ្នាញ៉េបាទ thymine ណាបាទ។ ទី thymine C ហ្នឹង cytosine អាហ្នឹងដោះស្រាយលំហាត់យូរៗទៅចាំហើយញ៉េបាទយើងមិនបាច់អូពិបាកណាឈ្មោះញ៉េបាទដោះស្រាយយូរៗទៅដឹងថាទីណាមាន A ទីនោះមាន T ញ៉េបាទទីណាមាន C ទីនោះមាន G ញ៉េបាទការនេះដោយសារតែអាពីរហ្នឹងវាខុបបលជាមួយគ្នាណាគូស្នេហ៍ញ៉េបាទអាគូស្នេហ៍ជាមួយ T កានីនញ៉េបាទកានីនញ៉េបាទអាគូស្នេហ៍ជាមួយ T C គឺស្នេហ៍មួយ C។ គូស្នេហ៍មួយ Z ញ៉េបាទអញ្ចឹងស្នេហាញ៉េបាទបើបងជា A អូនជា T ញ៉េបាទ។ អស់ហើយ។ បើអូនជា C បងជា Z ញ៉េបាទអញ្ចឹងវាត្រូវនៅជាគូជានិច្ចញ៉េបាទអាហ្នឹងស្មាក់ស្មោះជាមួយគ្នាអត់អាចតាណាបានទេញ៉េបាទប៉ុន្តែ A អងហើយ T អងគឺអត់ដូចអត់ស្មាក់ស្មោះជាមួយគ្នាទេណាអត់ស្មាក់ស្មោះជាមួយគ្នាទេព្រោះ A អងនិង T អងវាអត់មាននៅពាក់ព័ន្ធគ្នាប៉ុន្តែ A អងវាទៅជាប់មួយ T ដើវិញញ៉េបាទ T នៅលើចង្វាក់ទី2អញ្ចឹងកាលណាយើងសរសេរ A អងហ្នឹងវានៅលើចង្វាក់ទី1អញ្ចឹងយើងចាំថា A និង T គឺវាស្មើគ្នា C និង Z គឺវាស្មើគ្នាឥឡូវចំណុចនេះបងអូនណាមានចម្ងល់ទៀតអាចសួរបានហើយបើអត់មានចម្ងល់គ្រូទៅបន្តទៀត។ បាទលោកគ្រូ។ OK អញ្ចឹងយើងដល់ចំណុចបន្តទៀតរូបមន្តទី4ផលបូកភាគរយអញ្ចឹងការបូកភាគរយហ្នឹងគឺដូចខ្ញុំនិយាយមកអញ្ចឹងថាឧទាហរណ៍ញ៉ាបាទបើគេ discount 20%តម្លៃលក់ស្មើ80មូលហេតុបានតម្លៃលក់ស្មើ80ដោយសារតែតម្លៃ discount និងតម្លៃលក់នោះបូកចូលគ្នាគឺស្មើតម្លៃសរុបមែនទេអញ្ចឹងតម្លៃសរុបបើគិតជាភាគរយគឺ100%អញ្ចឹងណាអញ្ចឹងនេះដូចគ្នាដែរផលបូកភាគរយអញ្ចឹងដោយសារតែនុយក្លេទីតនឹងមាន4ប្រភេទនេះ adenine thymine cytosine និង guanine មាន4ប្រភេទអញ្ចឹងភាគរយរបស់វាបូកចូលគ្នាគឺស្មើប្រមាណភាគរយដឹងទេបាទ100%ណាបាទឧទាហរណ៍ថាថ្នាក់នឹងមានសិស្ស42នាក់ថ្ងៃហ្នឹងមករៀនទាំង42នាក់បាទប្រធានថ្នាក់ញឹមបាទមានអវត្តមានអត់បងអូនអត់ទេលោកគ្រូថ្ងៃនេះមករៀន100%ធ្លាប់និយាយចឹងហ៎អត់ទេចិត្តហើយនៅហើយ100%ហ៎បាទធ្លាប់លឺហ៎អត់ដែរនិយាយហ៎? អត់ដែរនិយាយលោកគ្រូទៅលឺ។ អត់ដែរទៅលឺហ៎បាទ OK បាទចឹងអាភាគរយហ្នឹងឧទាហរណ៍ថាប្រជាជនក្នុងប្រទេសកម្ពុជាយើងមានសរុបទាំងអស់ប៉ុណ្នេះទីក្រុងមានចំនួនប៉ុណ្នេះគិតជាភាគរយស្មើទៅនឹង30%ជនបទមានចំនួនប៉ុណ្នេះគិតជាភាគរយស្មើ70%អញ្ចឹងប្រជាជនសរុបអស់គឺ100%អញ្ចឹងអា30បូក70ហ្នឹងគឺវាស្មើ100%ហ្នឹងណាបាទអញ្ចឹងអានេះវាមិនមានតែ2វាមាន4អញ្ចឹងផលបូកទាំង4ហ្នឹងចូលគ្នាកន្លែងនេះខ្ញុំដាក់ភាគរយមកប៉ុន្តែដល់ពេលបងអូនប្រើក្នុងការដោះស្រាយលំហាត់មិនបាច់ដាក់ភាគរយមកក៏បានដែរហេតុអីបានមិនដាក់គូបើដាក់ចេញ M ទៅកុំតែឆ្ងល់បងអូនហើយបាទតែអាសញ្ញាយើងគឺស្មើ100%ហើយអាហ្នឹងគឺជាភាគរយហើយទោះបីយើងមិនដាក់ភាគរយក៏ភាគរយដែរតោះណាឧទាហរណ៍ថាក្នុងលំហាត់ខ្ញុំថាលំហាត់គេថា A ភាគរយ A ស្មើ20%អញ្ចឹងខ្ញុំសេមកថា A ស្មើ20%ហាលោកគ្រូចុះមិនបានមិនដាក់ភាគរយ A ខ្ញុំជិលដាក់ខ្ញុំចង់ដាក់ក៏បានដែរព្រោះនេះចេញជាភាគរយគឺត្រូវតែស្មើភាគរយហើយយើងមិនអាចយកអា20%ទៅជំនួសកន្លែងតម្លៃ A បានទេឧទាហរណ៍ថារូបមន្តយើង A ស្មើភាគរយ A គុណឲ្យ M ចែកឲ្យ100ណាបាទ។ អញ្ចឹងខ្ញុំដាក់ថា A ស្មើ20%អត់យក20មកជំនួសកន្លែងនេះទេព្រោះ20ជាភាគរយអញ្ចឹងត្រូវជំនួសកន្លែងភាគរយ A នេះតោះណាតោះហ្នឹងកន្លែងហ្នឹងចុះមិនដាក់ភាគរយ OK បងអូនដាក់ភាគរយមកក៏បានដែរអញ្ចឹងបានរូបមន្តខ្ញុំដាក់ខ្លាច់អូនច្រឡំអញ្ចឹងខ្ញុំដាក់ជាភាគរយឲ្យណាបាទអញ្ចឹងដោយសារតែ A និង T នេះស្មើគ្នាអញ្ចឹងអាកន្លែង T ចង់ជំនួស A ក៏បានកន្លែង A ចង់ជំនួស T ក៏បានដែរអញ្ចឹងបើយើង T ជំនួស A អញ្ចឹងភាគរយ A បូកភាគរយ A ចេញអីគេចេញ2ភាគរយ A ឬក៏ 2A ណា C បូកនឹង C នេះចេញ2ភាគរយ C ឬក៏ 2C ណាបាទកាលណាយើងសម្រួល2ចេញអាហ្នឹងទាក់ទងនឹងសម័យកាលទៀតណាដូចគ្រូថាជំហានទី3បងអូនត្រូវតែចេះប្រមាណវិធីបូកដកគុណចែកចឹងបូកដកគុណចែកហ្នឹងគឺមិនមែនតែលេខធម្មតាទេវាជាពភាវាជាអីនេះបាទអញ្ចឹងអានេះបូកដកគុណចែកគឺយើងចែកពីរទាំងអស់កាលណាយើងចែកពីរទាំងអស់គឺយើងមានថាយើងសម្រួលណាសម្រួលពីរទាំងអស់អានេះសម្រួលពីរសល់ប៉ុន្មាន 50 អញ្ចឹងយើងបាន A បូក C ណាឬក៏ T បូក C ឬក៏វាមាន4ករណីចង់ដាក់ណាក៏បានដែរតែយើងចាំតែមួយនឹងបានហើយបាទចាំតែមួយនឹងបានហើយណាហេតុអីបាននេះចេញ T បូក C ដោយសារតែ A ស្មើ T អញ្ចឹងអាកន្លែង A ជំនួស T ក៏បានដែរតោះណាអញ្ចឹងយើងចាំតែមួយនឹងបានហើយយល់បាទចាំតែមួយនឹងបានហើយមិនតែចាំច្រើនទេយល់បាទនាំមកឈឺខួរក្បាលណាបាទចាំតែមួយយើងថា A បូក C ស្មើ50អញ្ចឹងបើលំហាត់គេថា A ស្មើ20ដឹង C ស្មើប៉ុន្មានអត់ចុះ C ស្មើ30 30ដោយសារតែ A បូក C ស្មើ50អញ្ចឹងយើងគ្រាន់តែឃើញ A ស្មើ20%យើងដឹងថាអូតម្លៃ C ស្មើ30បាត់មុនពេលយើងដោះស្រាយហើយចុះសួរថាពេលយើងដោះស្រាយលំហាត់តើយើងដាក់ទៅតាមរូបមន្តហ្នឹងឬមិនអត់ទេណាបងអូនត្រូវតែដាក់គោលការណ៍ពេញបាទអានេះរៀនយូរយូរទៅវាទៅជាគោលការណ៍សាំបាទគោលការណ៍សាំអញ្ចឹងបើយើងចង់បោះរក A រក C ហ្នឹងបោះតាមហ្នឹងទៅណាអមថាខ្ញុំចង់រកភាគរយ A ឥឡូវខ្ញុំគូហុំខ្ញុំចង់រកភាគរយ A អញ្ចឹងភាគរយ A យើងស្មើ50នេះខ្ញុំចង់រក A អញ្ចឹងអាចេញពី A ទៅវាមិនមែនគុណទេគឺបូកនេះ A បូកភាគរយ C អញ្ចឹងបូកបោះមកគឺដកឲ្យភាគរយ C ឬក៏ពេលដោះស្រាយមហាយើងដាក់ថា A ស្មើ50ដក C ចេះក៏បានដែរបើអានេះជាភាគរយហើយអា C នេះត្រូវតែភាគរយ A ចេញមកក៏ត្រូវតែភាគរយដែរដូចយទាន់ តន់លោកគ្រូ ទាន់ណាបាទអញ្ចឹងរូបមន្តទី5របស់យើង គឺការកណនាចំនួនសម្ព័ន្ធគីមីការកណនាចំនួនសម្ព័ន្ធគីមីអញ្ចឹងការកណនាចំនួនសម្ព័ន្ធគីមីនេះយើងត្រូវដឹងតើអ្វីទៅជាសម្ព័ន្ធគីមីណាបាទអ្វីទៅជាសម្ព័ន្ធគីមីអញ្ចឹងធម្មតានុយលេទីតកើតឡើងពីអាស៊ីតស្ករណាបាទអាស៊ីតស្ករបាទនេះនុយលេទីតមួយណាអាស៊ីតខ្ញុំតាំងដល់អក្សរ P ស្ករតាំងដល់អក្សរ S បាសតាំងដល់អក្សរ B អញ្ចឹងគេថាដើម្បីបង្កើតបានចង្វាក់ ADN នុយលេទីតនឹងត្រូវភ្ជាប់គ្នាត្រូវភ្ជាប់គ្នាពីនុយមួយទៅនុយមួយនៅលើចង្វាក់ម្ខាងហ្នឹងបង្កើតបានជាសម្ព័ន្ធគីមីរវាងស្ករដេអុកស៊ីរីបូសនៃនុយមួយទៅនឹងអាស៊ីតនៃនុយមួយទៀតអញ្ចឹងបាសអាស៊ីតស្ករបាសអាស៊ីតស្ករបាសអញ្ចឹងការភ្ជាប់នេះគឺវាភ្ជាប់យ៉ាងម៉េចទៅនេះបាទវាភ្ជាប់យ៉ាងម៉េចនេះវាភ្ជាប់ពីអាស៊ីតនេះមកស្ករនេះអាហ្នឹងគេហៅថាសម្ព័ន្ធគីមីហ្នឹងបាទសម្ព័ន្ធគីមីអញ្ចឹងបើសិនជានុយក្លេទីត3សម្ព័ន្ធគីមីយើងមានប្រមាណមានប៉ុន្មានអត់មានអ្នកឆ្លើយទេបើសិនជានុយក្លេទីត3សម្ព័ន្ធគីមីយើងមានប្រមាណមានបងអូនណាដឹងទេ សូមពយល់ម្ដងទៀតមកលោកគ្រូអត់ស្គាល់តន់ ឥឡូវនុយក្លេទីតខ្ញុំគូនេះមានប្រមាណនេះខ្ញុំគូនេះតែខ្ញុំគូនេះមានប្រមាណនេះ 3អញ្ចឹងសម្ព័ន្ធគីមីខ្ញុំគូអាពណ៌ខៀវមែនទេសម្ព័ន្ធគីមីយើងមានប៉ុន្មាន មាន 2ណាបាទអញ្ចឹងបើខ្ញុំថែមនុយមួយទៀតសម្ព័ន្ធគីមីយើងមានប៉ុន្មាន 3 3ណាបាទអញ្ចឹងដោយសារអានេះមួយច្បាក់ទេចុះបើ ADN វាមាន2ច្បាក់ហ៎ ADN វាត្រូវភ្ជាប់ទៅនឹងនេះមួយទៀតស្ករអាស៊ីតបាសអញ្ចឹងទៀតវាបំពេញគ្នាវាបំពេញគ្នាអញ្ចឹងកាលណាវាបំពេញគ្នាបើកណេះ2អាកណេះត្រូវ2ដែរអញ្ចឹងនុយកណេះ3នុយកណេះ3អញ្ចឹងទៅអស់នុយ6អញ្ចឹងសម្ព័ន្ធគីមីមានប៉ុន្មានអានេះ3អានេះ3អញ្ចឹងទាំងអស់6អញ្ចឹងមួយខាងមានសម្ព័ន្ធគីមី2មួយខាង2អញ្ចឹងសម្ព័ន្ធគីមីត្រឡប់អស់4អញ្ចឹងនុយក្លេទីតប៉ុន្មាន6អញ្ចឹងខុសគ្នា2អញ្ចឹងពេលណាបានយើងដក2ពេលណាបានយើងដក1ចាឥឡូវខ្ញុំគូសគំនូព្រួយនេះស្រួលយល់អានេះ A វាត្រូវភ្ជាប់មក T ដោយសម្ព័ន្ធគីមីត្រូវជាប់មក C ត្រូវជាប់ទៅ G ណាអានេះ T វាត្រូវភ្ជាប់មក A វាត្រូវជាប់ទៅ Z វាត្រូវភ្ជាប់ទៅ Z ខ្ញុំឧបមាថាទាំងអស់ហ្នឹងនុយវាមានមួយមួយអានេះក៏មួយដែរមកនោះមួយអានេះមួយដែរមែនទេមួយមួយមួយអញ្ចឹងនុយទាំងអស់យើងឃើញមានប្រមាណ 4 អេមិន4មើលមើល 3 មួយខាង4មួយខាង4អញ្ចឹងទៅអស់ប្រមាណ 8 8អញ្ចឹងសម្ព័ន្ធគីមីយើងរាប់ជាក់ស្ដែងមើលអាខ្ញុំគូសត្រេត្រេហ្នឹងប្រមាណ 6 6 បាទ6វាកើតឡើងពីអាដូចយើងប្រឡោះឲ្យបកគោលអញ្ចឹងអានេះមានបើខ្ញុំមាន4បកគោលអញ្ចឹងតើខ្ញុំមានប្រមាណប្រឡោះ 3ប្លុក 3ប្រឡោះអញ្ចឹងចំនួនប្រឡោះមកចំនួនបកគោលដក1ណាបាទអញ្ចឹងអានេះចេញពី4ដក1អានេះចេញពី4ដក1អញ្ចឹងបើសរុបទាំងអស់ប្រមាណ8ដក8ដក2ណាបាទអញ្ចឹង8ជាអ្វី8គឺជាចំនួននុយលើទីផ្សារសរុបមែនទេហើយចុះ4ជាចំនួននុយទីចង្វាក់ម្ខាងអញ្ចឹងចង្វាក់ម្ខាងយើងតាំងដោយ m លើប៉ុន្មាន m លើ2អញ្ចឹងសម្ព័ន្ធគីមីយើងវិចារម៉េចដោយនុយក្លេទីត2នេះនុយក្លេទីត2ភ្ជាប់គ្នាដោយសម្ព័ន្ធគីមីមួយយើងវិចារអញ្ចឹងណាដោយនុយក្លេទីត2ភ្ជាប់គ្នាដោយសម្ព័ន្ធគីមីមួយហើយនុយក្លេទីតភ្ជាប់គ្នាជាបន្តបន្ទាប់នៅលើចង្វាក់ម្ខាងរបស់ AD នេះអញ្ចឹងនាំឲ្យចំនួនសម្ព័ន្ធគីមីសរុបណានាំឲ្យចំនួនសម្ព័ន្ធគីមីសរុបចំនួនសម្ព័ន្ធគីមីសរុបស្មើ m ដក2នេះចំនួនសម្ព័ន្ធគីមីសរុបស្មើ m ដក2នេះនេះយើងយក8ដក2នេះអញ្ចឹងបើ8វាមាន6ណាបាទសម្ព័ន្ធគីមីមាន6ណាបាទចង្វាក់ម្ខាងបើចង្វាក់ទាំងអស់មានសម្ព័ន្ធគីមី6ចង្វាក់ម្ខាងមានសម្ព័ន្ធគីមីប្រមាណ 3 3ណាបាទ6ចែក2ស្មើ3អញ្ចឹងចង្វាក់ម្ខាងវាមាននុយ4អញ្ចឹង4ដក1ក៏បានដែរណានេះណាបាទយើងរកអសរុបហើយយើងចែក2ក៏បានអញ្ចឹងប្រយ័ត្នឆ្ងល់ថាគ្រូពេលណាបានដក2ពេលណាបានដក1ណាបាទដក2ដោយសារចង្វាក់ទី1វាដក1ចង្វាក់ទី2វាដក1អញ្ចឹងអសរុបទាំងអស់វាត្រូវដក2អាហ្នឹងដូចយើងឈរកាន់ដៃនេះរបៀបជួនេះអញ្ចឹងឬក៏យើងពលកម្មយើងសែងរបៀបជួនេះយើងពលកម្មទៅយើងមានគ្នា5នាក់អញ្ចឹងយើងសែងបគីតម្រៀបជួនេះបានប្រមាណបគី បាន4 បាន4នេះបាទអញ្ចឹងបើធីមយើង5នាក់ដែរធីមយើងមួយទៀត5នាក់ដែរសែងតម្រៀបជួនេះដែរបានប្រមាណទៀតអញ្ចឹងអាធីមយើង4យើង4ទាំងអស់8មែនទេអញ្ចឹងគ្នាយើងទាំងអស់ប្រមាណ10នាក់អញ្ចឹងបាត់ណា2ប៉ុន្តែបើយើងយក10នាក់នឹងទៅរៀបជួគ្នាអាហ្នឹងវាបាន9មែនទេហើយអត់តែនេះយើងអត់ទៅរៀបជួគ្នាទេបើយើងដាច់គ្នាយើង4ទៅ4ទៅពីក្រោយទៀតយើងไปដាច់គ្នាអញ្ចឹងយើងធ្វើទៅតាមហ្នឹងណាបាទទៅតាមហ្នឹងអញ្ចឹងចំនួនសម្ព័ន្ធគីមីនេះគឺកើតឡើងរវាងស្ករនៃនុយមួយនិងអាស៊ីតនៃនុយមួយទៀតគឺយើងសរុបគឺដក2ច្បាក់ម្ខាងគឺដក1ហើយសូមបញ្ជាក់ថាអារូបមន្តនេះវាស្រួលវាអត់បាក់គណនាអីញ៉ៃញ៉ៃច្រើនទេអញ្ចឹងវា វាមានតែមួយលំហាត់ពីរលំហាត់ហ្នឹងវាអស់ហើយហើយដល់ពេលតិចពេកយើងប្រឡងទៅយើងភ្លេចណាបាទយើងភ្លេចណាបាទអញ្ចឹងយើងភ្លេចអាហ្នឹងទៅតាមហ្នឹងអញ្ចឹងតកតងនឹងរូបមន្តទី5យើងមានចងល់អីទេអត់មានចងល់អីទេគ្រូបាទ57នាក់អត់អីចូលបាន100ណាបាទស៊ូមខ្ញុំចូលបាន100នាក់ហើយឥឡូវមកមានចងល់អីគ្រូទៅទៀតណា ចាលោកគ្រូ អូខេអញ្ចឹងអត់ដាច់ទេណាស៊ូមហ្នឹងអត់ដាច់ទេព្រោះខ្ញុំទិញ license រួចហើយណាបាទ យ៉ាងមកខ្ញុំចេះឆ្ងល់មិនស៊ូមលោកគ្រូអត់ដាច់ដូចគ្រូនេះចឹង ទិញ license ណាបាទចឹងឲ្យដាច់ព្រោះសិស្សនៅភ្នំពេញចេះតែដាច់ម៉ោងទី1អញ្ចឹងបាត់អស់លីងអាម៉ោងទី2អត់ទៅចូលបាត់អស់ពាក់កណ្ដាលចូលដល់ម៉ោងទី1អញ្ចឹងខ្ញុំខ្ជិលឲ្យដាច់អញ្ចឹងសម្ព័ន្ធអ៊ីដ្រូសែនតើសម្ព័ន្ធអ៊ីដ្រូសែនកើតឡើងពីណាមកណាបាទសម្ព័ន្ធអ៊ីដ្រូសែនកើតឡើងពីណាមកអញ្ចឹងសម្ព័ន្ធអ៊ីដ្រូសែនកើតឡើងពីការភ្ជាប់រវាងចង្វាក់ទាំងពីររបស់ ADN ហ្នឹងអញ្ចឹងទ្រឹស្ដីរបស់យើងថា A ភ្ជាប់ T អូនណាបិទ voice ទៅណាអូនណាចាំមានអីនិយាយចាំបើកជួនកាលយើងដាក់ជួនកាលកាសរបស់យើងញាត់អត់នេះវាអាចលឺគ្រូពាក់អានេះដល់ពេលអញ្ចឹងសលេងបន្តិចមកឥឡូវជ្រុលដាក់សេហ្នឹងបាទណាយើងចង់ដាក់អីក៏បានតែយើងដាក់ A T C C អញ្ចឹងមកអញ្ចឹង A ភ្ជាប់ T ដោយសម្ព័ន្ធអ៊ីសេន2 C ភ្ជាប់ Z ដោយសម្ព័ន្ធអ៊ីសេន3អញ្ចឹងនេះបើមាន T អញ្ចឹងជាប់មក A មក2ណាបាទ A មក2 Z នឹងមក C ណាបាទអញ្ចឹងខ្ញុំឧបមាថា A នេះមាន10ហើយ A នេះក៏ A នេះមាន15អញ្ចឹង A សរុបទាំងអស់មានប៉ុន្មាន? A សរុបទាំងអស់មានប៉ុន្មាន 25លោកគ្រូ 25មែនទេ25ណាអូខេ25អញ្ចឹង A សរុបទាំងអស់មាន25 A មួយមានសម្ព័ន្ធគីមីប្រមាណ 2 សម្ព័ន្ធអ៊ីដ្រូសែនសំទោសខ្ញុំបាទ A មួយមានសម្ព័ន្ធអ៊ីដ្រូសែន2ចុះបើ A 25មានសម្ព័ន្ធអ៊ីដ្រូសែនប្រមាណសម្ព័ន្ធអ៊ីដ្រូសែនប្រមាណ A មួយមាន2យកចុះបើ A 25មានសម្ព័ន្ធអ៊ីដ្រូសែនប្រមាណ 50លោកគ្រូ 50ណាបាទឥឡូវឧទាហរណ៍ C វិញណាបាទអានេះ5ចុះអានេះមក30អញ្ចឹង C សរុបទាំងអស់ប្រមាណ35មែនទេអញ្ចឹង C មួយមានសម្ព័ន្ធអ៊ីដ្រូសែនប្រមាណ 3 3អញ្ចឹងសម្ព័ន្ធអ៊ីដ្រូសែនរបស់ C ហ្នឹងគឺស្មើប៉ុន្មាន 5គ្រូ ប្រមាណ105ហ៎105ណាបាទចឹងសរុបទាំងអស់មានប៉ុន្មានសរុបទាំងអស់សរុបអស់យើងបូកចូលមកវា100 55 155អូនេះ50តើណា155ណាបាទ đúng là không thường nè chưa. អ អញ្ចឹងក្នុងសម្ព័ន្ធអ៊ីសេនយើងមានអានេះកម្រជួបសម្ព័ន្ធអ៊ីសេនរវាង I T នេះយើងកម្រជួបតែជួបម្ដងយើងច្រើនផ្លេចអញ្ចឹងយើងមានផ្នែកយើងមានផ្នែក A ផ្នែក B ផ្នែក C អញ្ចឹងអានេះគេហៅថាសម្ព័ន្ធអ៊ីសេនរវាង A និង T ប្រយ័ត្នលំហាត់គេសួរថាសម្ព័ន្ធអ៊ីសេនរវាង A និង T ស្មើ2000ប្រយ័ត្នអត់ដឹងថាម៉េចណាអញ្ចឹងយើងសរសេរថា A និង T A និង T ក៏បានឬក៏ L A T ចឹងក៏បានដែរណាស្មើ2000អញ្ចឹងយើងដាក់ថា2000មកចេះក៏បានដែរបាទសេមិនក៏បានដែរអញ្ចឹងយកអាតម្លៃ2000នោះមកជំនួសចូលនេះរក A ឃើញទេ2000ស្មើ A អញ្ចឹង A ស្មើប៉ុន្មានអ2000ស្មើ 2A អញ្ចឹង A ស្មើប៉ុន្មានបាទស្មើ1000យក2000ចែក2មកស្មើ1000ណាបាទអាហ្នឹងអឺប្រយ័ត្នអត់ដឹងហ្នឹងណាបាទដល់ពេលដោយ C ភ្ជាប់ Z ដោយសម្ព័ន្ធ isocène 3អញ្ចឹងនាំឲ្យ L C និង Z ហ្នឹងគឺស្មើ 3C ណាបាទ 3C អញ្ចឹងមកបើសិនជាយើងដឹង L C និង Z យើងអាចរក C រក Z បានណាតែអាហ្នឹងអត់ទៅជួបរូបមន្តហ្នឹងអត់ទៅជួបទេយូរយូរម្ដងទេណាដល់ពេលអត់ទៅជួបអញ្ចឹងយើងអាចភ្លេចណាបាទហើយដល់ពេលអាសរុបនេះជួបញឹកណាជួបញឹកអញ្ចឹងសរុបសម្ព័ន្ធ isocène សរុបគេតាំងដល់អក្សរ L គេតាំងដល់អក្សរ L យើងអាចនេះផងឬក៏គ្រូខ្លះគាត់តាំង L ហាស់ក៏បានដែរញ៉បាទ L ហាស់ញ៉បាទអញ្ចឹងយ៉ាងណាដោយ A ភ្ជាប់ T ដោយសម្ព័ន្ធ isocène 2 C ភ្ជាប់ Z ដោយសម្ព័ន្ធ isocène 3នាំឲ្យ L នេះស្មើ 2A បូក 3C លោកគ្រូដាក់មកច្រើនម៉េះខ្ញុំដាក់ទៅញ៉បាទប៉ុន្តែបងអូនចាំតែពីរនេះបានហើយញ៉បាទចង់ដាក់ T ក៏បានដែរដោយសារ A និង T ស្មើគ្នាតាមហ្នឹងណាបាទ A និង T ស្មើគ្នាមកអានេះចង់ដាក់មិនថាបើយើងសរសេរឲ្យខ្លី 2A ឬក៏ 2T ណាបាទអានេះ 2C 3បាទ 3C ឬក៏ 3Z ចង់ដាក់មួយណាក៏បានដែរវាមាន4ករណីណាដូចខ្ញុំនិយាយពីមុនមកអញ្ចឹងណាអញ្ចឹងបើករណី L សរុបនេះបើយើងដឹង L សរុបបើយើងដឹង L សរុបយើងមិនអាចរកបានទេព្រោះវាជាប់សមីការប្រមាណអញ្ញត្តិ ពីរអញ្ញត្តិ ពីរអញ្ញត្តិអញ្ចឹងយើងមិនអាចរកបានទេតែតិចថាពេលខ្លះទៀតឃើញពេលយើងធ្លាប់ដោះស្រាយឧបមាថាគេដាក់ថា L A T ស្មើ1200នេះបាទ L លំហាត់មុននោះថាស្មើគ្នាដូចគ្នាបាទ1200ដូចគ្នាអីហើយដល់តែគាត់រក L សរុបនេះបាទ L សរុបស្មើ2400នេះបាទដល់ពេលចេញ L សរុបវាចេញ 2A បូក 3C ស្មើ2400ដល់ពេលចេញ2400មិនដឹងរកអីព្រោះវាជាប់ពីអញ្ញត្តិប្រយ័ត្នច្រឡំកន្លែងហ្នឹងណាអញ្ចឹងបើគេប្រាប់មួយមួយមកយើងអត់ពិបាកទេអានេះស្មើ 2A ណានាំឲ្យ A ស្មើ600មែនទេអានេះស្មើអីគេស្មើ 3C នាំឲ្យ C ស្មើ400អញ្ចឹងទៅតោះណាយើងបោះ300មកចែកមកណាអញ្ចឹងយើងអត់បូកសរុបទេណាចម្លើយគឺ no បាទបើគេប្រាប់អាប្រព័ន្ធនេះគឺយើងរកឃើញ A ឃើញ C ហើយណាបាទរកឃើញ A ឃើញ C អាចរក M រកអីរកភាគរយទៅតាមហ្នឹងទៅណាបាទតើនេះឡើយហ្នឹងតើនេះមានចង្អុលអីទេហ្នឹង លោកគ្រូ បាទ មិនបានយើងដឹងថា A មានសម្ព័ន្ធអ៊ីត្រូសែន2ហើយ C មានសម្ព័ន្ធអ៊ីត្រូសែន3 OK ញ៉ាំបាទសំណួរល្អញ៉ាំបាទឥឡូវគ្រូបើកបើកនេះបន្តិចយ៉ាចេះលឿនណាស់បាទ picture animation OK យើងឃើញរូបភាពលោកគ្រូ share ឃើញនៅ ឃើញលោកគ្រូ ឃើញ OK ញ៉េបាទអញ្ចឹងអានេះអាលោកគ្រូគូមិញមូលមូលទេដល់ពេលអានេះគេបញ្ជាក់ពីធាតុមួយមួយផងអញ្ចឹងអាក្នុងស្ករនេះអាក្នុងស្ករនេះជ្រុងមួយមួយគឺមានកាបោនណាបាទជ្រុងមួយមួយចាអានេះអាម្ដុំផូស្វាតនេះកាត់ឡើងពីអាស៊ីតផូស្វរិកអានេះស្ករហើយអានេះបាសូតណាបាទបាសូតណាបាទណាបាសូតអញ្ចឹងអ្វីទៅជាសម្ព័ន្ធអ៊ីដ្រូសែនណាបាទនេះហេតុអីបានគេសេចុចចុចមិនដូចសម្ព័ន្ធគីមីសម្ព័ន្ធគីមីគឺគេអត់ទេចុចចុចគេគូសចេះតែមកណាបាទអនេះនេះបើថានេះមកនេះណាបាទសម្ព័ន្ធគីមីណាបាទតាមពិតអ្វីកន្លែងណាក៏សម្ព័ន្ធគីមីដែរប៉ុន្តែអាសម្ព័ន្ធគីមីដែលយើងចង់រកនេះគឺរវាងស្ករនៃនុយមួយនិងអាស៊ីតនៃនុយមួយទៀតណាបាទអញ្ចឹងពាក់ព័ន្ធនឹងអាចុចចុចនេះសម្ព័ន្ធអ៊ីដ្រូសែនគ្រូឧទាហរណ៍មួយទឹកតម្រង់លើវិសរបស់ទឹកយ៉ាងម៉េចគឺបែបនេះអញ្ចឹងកាលណាមានទឹកមួយទៀតមកកាលណាមានទឹកមួយទៀតមកគឺលើវិសវាដូចគ្នាញ៉ឹមបាទអញ្ចឹងដោយសារសមាធាតុអ៊ីដ្រូសែននោះគឺវាអាចដាក់បាន2អញ្ចឹងកាលណាវានៅចិត្តធាតុណាមួយវានឹងខ្ចីទ្វេតាអេឡិចត្រង់របស់គេដាក់ដើម្បីឲ្យបានជាសម្ព័ន្ធរបស់ខ្លួនអញ្ចឹងសម្ព័ន្ធទាំងឡាយណាដែលខ្ចីទ្វេតាអេឡិចត្រង់ពីធាតុពីទ្វេតាអេឡិចត្រង់របស់ធាតុផ្សេងមកដាក់ជាសម្ព័ន្ធរបស់អ៊ីដ្រូសែនហ្នឹងគឺគេហៅថាសម្ព័ន្ធអ៊ីដ្រូសែនអញ្ចឹងនៅក្នុងធាតុមួយមួយនេះណាបាទនៅក្នុងធាតុមួយមួយនេះគឺเอาមកថា NH2 នេះណា NH2 នេះគឺវាមានហាស់មែនទេមានអត់ត្រូវអត់មានហាស់ហ៎ មាន មាន OK ញ៉េបាទហើយ O នេះយើងឃើញមានសម្ព័ន្ធពីរជាន់មកនេះហ៎ឃើញហ៎ធម្មតាតម្រង់ទលងរវិរបស់ O គឺវាទ្វេតាអេឡិចត្រង់2ហើយអេឡិចត្រង់សេរី2មែនទេអញ្ចឹងគេហៅថាវឡង់2អញ្ចឹងអាទ្វេតាអេឡិចត្រង់នេះវាមានឱកាសឲ្យសម្ព័ន្ធមកអ៊ីដ្រូសែននេះតើទេតើអត់អញ្ចឹងអាក្រុម A ហើយនឹង T ហ្នឹងគឺវាមានអានេះមាន O ដែរចុះមិនបានមិនជាប់ណាមិនបានមិនជាប់ណាបាទដោយសារអានេះវាអត់មានសល់ហាស់ណាបាទវាមានដែរវាមានហាស់ដែរអានេះវាមានហាស់មួយដែរអានេះវាមានហាស់មួយដែរវាឆ្ងាយគ្នាអញ្ចឹងវាអាចជាប់គ្នាបានទេវាជាប់បានតែពីរនេះទេដោយសារពីរនេះវានៅជិតគ្នាតោះណារវាង A T ណាតែបែបនេះមានហាស់មួយទៀតដែរអាចភ្ជាប់មកចេះបានតែវាអានេះយើងគូទៅវាមើលទៅដូចជិតប៉ុន្តែធាតុពិត structure របស់វាមែនតើគឺវាអត់នៅជិតគ្នាទេវានៅឆ្ងាយគ្នាអញ្ចឹងវាភ្ជាប់បានតែពីរទេណាវាមានហាស់ហើយ O ហើយចុះអាកណ្ដាលនេះអត់មាន O ដែរចុះមិនអត់ភ្ជាប់បាន N ហាស់នេះឃើញសល់ហាស់មួយអត់អានេះឃើញមាន N ទេឃើញមាន N ហ្នឹងអញ្ចឹងសួរថាតម្រង់លវិសរបស់ N អាសូតមានប្រឡងប៉ុន្មានអាសូតមានប្រឡង3មែនទេហើយអត់អញ្ចឹងវាសល់ទ្វេតាអេឡិចត្រង់មួយមែនទេអញ្ចឹងយើងឃើញថាអាសូតកន្លែងនេះយើងមានភ្ជាប់មកនេះ2ហើយនេះគេដាក់សម្ព័ន្ធ2ណាដល់ខ្ញុំបរិចនេះណាបរិចទៅបាត់អស់លីងបាទឥឡូវយើងមើលឲ្យចិត្តចេះស្រួលមើលណាបាទយើងឃើញថាអាសូតនេះគឺវាមានតម្រង់លើវិរបស់វាអេឡិចត្រង់សេរីនេះភ្ជាប់មកនេះ2ជាន់ហើយអញ្ចឹងភ្ជាប់មក2ជាន់វាអស់អេឡិចត្រង់សេរី1 2អានេះមួយទៀត3អញ្ចឹងវានៅសល់ទ្វេតាអេឡិចត្រង់មួយមែនទេបាទអាទ្វេតាអេឡិចត្រង់នេះវាមកដាក់ប្រវាស់ជាមួយអ៊ីដ្រូសែននេះដើម្បីបង្កើតបានជាសម្ព័ន្ធអ៊ីដ្រូសែនអាកន្លែងនេះសេអញ្ចឹងតាមពិតវាសល់ហាស់មួយណាសល់ហាស់មួយវាអាចភ្ជាប់អានេះប៉ុន្តែវាអាចភ្ជាប់បានដោយថាវានៅឆ្ងាយគ្នាពេកទាន់នៅអញ្ចឹងវាសនាចាមកថា T ហើយនឹង A នេះភ្ជាប់គ្នាបានតែសម្ព័ន្ធអ៊ីដ្រូសែន2នឹងទេយល់នៅបងប្អូនឯងឆ្ងល់មិញ យល់ហើយលោកគ្រូ អានេះឆ្ងាយគ្នាពេកបាទឆ្ងាយណាបាទណាអានោះបត់សំបត់ឆ្ងាយណាបាទអូននៅឆ្ងាយអញ្ចឹងទៅណាបាទឥឡូវ តែអញ្ចឹងលោកគ្រូ ជាងបត់លើអញ្ចឹងបាទអានេះវិញហេតុអីបាទវាភ្ជាប់បាននឹង3គឺវានៅជិតគ្នាវានៅជិតគ្នាទាំងអស់អញ្ចឹងបាទអញ្ចឹងដូចម៉ាញ់យ៉ាអាសូតនេះអានេះសេហើយនេះសេណាបាទណា ចឹងអាសូតនេះវាឲ្យទ្វេតាអេឡិចត្រង់មកឲ្យមហានេះមកតោះណា O នេះវាសល់ទ្វេតាអេឡិចត្រង់2អញ្ចឹងវាឲ្យមួយមហានេះមកអានេះមានហាហ៎នេះឲ្យមកអានេះបាទ N នេះវាសល់ទ្វេតាអេឡិច N ហា2សំទោសបាទ N ហា2នេះហានេះអាអុកស៊ីសែននេះវាទ្វេតាអេឡិចត្រង់2អញ្ចឹងវាឲ្យទ្វេតាអេឡិចត្រង់មួយមកឲ្យហានេះណាអញ្ចឹងសរុបទៅគឺ C និង C គឺវាមាន3ហ្នឹងវានៅចិត្តចិត្តគ្នាដល់ពេលអាខាង T និង C វាតាមពិតវាមាន3ដែរប៉ុន្តែវាអាមួយនេះវានៅរឿងឆ្ងាយគ្នាអញ្ចឹងវាអត់មានអីពាក់ព័ន្ធមួយគ្នាវាអត់អាចជាប់បានយល់ទេអញ្ចឹងយល់តកតងនឹងសម្ព័ន្ធអ៊ីសានេះគឺតម្រងវាពេញតែម្ដងណាបាទតម្រងវាពេញតែម្ដងអញ្ចឹងបើសិនយើងពលាតវាមកនេះបាទពលាតវាមកអញ្ចឹងធម្មតាក្រូម៉ូសូមហ្នឹងគឺធាតុបង្ករបស់ ADN ហ្នឹងគឺធាតុបង្ករបស់ក្រូម៉ូសូមគឺ ADN និងប្រូតេអ៊ីនណាប្រូតេអ៊ីនអ៊ីស្តូននេះអញ្ចឹងកាលណាយើងបើយើងវារុំជានឹងវេលទេតាមពិតទៅណាប៉ុន្តែបើយើងពលាតមកចង្វាក់មកខាងរបស់ ADN ហ្នឹងគឺវាប្រៀបដូចជាពុំគំរូដូចចណ្ដើអញ្ចឹងដូចមេចណ្ដើអញ្ចឹងនេះណាដូចមេចណ្ដើអញ្ចឹងណាបាទឯបាសអាសូតហ្នឹងភ្ជាប់គ្នាបានជាសម្ព័ន្ធអ៊ីត្រូសែនហ្នឹងគឺដូចកម្មចណ្ដើកម្មចណ្ដើអញ្ចឹងបាទឥឡូវត្រឡប់ទៅរូបមន្តយើងវិញឥឡូវបងអូនអស់ចម្ងល់ទាក់ទងនឹងសម្ព័ន្ធអ៊ីត្រូសែនណាអស់ណា អស់ហើយលោក OK បាទតាមពិតអានេះវាត្រូវជាប់3ដែរតែដោយសារអា O ហើយនឹងហាស់របស់មួយខាងមួយទៀតនោះវានៅរឿងឆ្ងាយគ្នាបន្តិចអញ្ចឹងវាអាចជាប់គ្នាបានទេណាបាទវាជាប់បានតែ2ចំណែក C និង C វានៅជិតគ្នាទាំង3វាជាប់បានទាំង3ណាបាទអញ្ចឹងយើងយល់សម្ព័ន្ធអ៊ីត្រូសែនគឺខ្ចីទ្វេតាអេឡិចត្រង់របស់គេមកដាក់ទេអញ្ចឹងវាជាសម្ព័ន្ធខ្សោយណាបាទសម្ព័ន្ធខ្សោយឥឡូវយើងចូលទៅដល់រូបមន្តទី7បាទអត់ចប់រូបមន្តរៀន4ម៉ោងណាបាទប្រវែងណាអញ្ចឹងប្រវែងរបស់ ADN គេតាំងអក្សរ L ឆ្លាក់ណាប្រយ័ត្ន L ធំនេះ C L ធំឲ្យដឹង L ធំ L ឆ្លាក់ឲ្យដឹង L ឆ្លាក់ណាបើអង់គ្លេសវាមាន L ធម្មតាបើបារាំងវាមាន4អក្សរមែនទេអញ្ចឹង L ឆ្លាក់នេះដែលយើងចាស់បដងគេសេ lit ប៉ុន្តែ lit យើងឥឡូវយើងទៅសេ L ធំមកដែរអញ្ចឹង L នេះគឺជាសម្ព័ន្ធអ៊ីសែនប្រយ័ត្នច្រឡំយកអា L គេប្រាប់ L ធំដាក់បើឯងយក L ធំមកជំនួសកន្លែងនេះលោកគ្រូ M ឃើញក្បៀសបាទអញ្ចឹងចម្លើយគឺ no អញ្ចឹងទៅសេឲ្យវាច្បាស់បាទសេឲ្យវាច្បាស់បាទអញ្ចឹងដោយសារតែពីនុយមួយទៅនុយមួយអញ្ចឹងកន្លែងនេះខ្ញុំបញ្ជាក់ម្ដងហើយម្ដងទៀតពេលប្រឡងពេលធ្វើលំហាត់ខ្ញុំដាក់តែនុយមួយឯណាដល់ពេលអានេះយើងដាក់នុយឡាទីននេះបាទអញ្ចឹងសរសេរពេញពេលប្រឡងអញ្ចឹងអ្នកគ្រូខ្លះគាត់ដាក់ថានុយមួយមានប្រវែងហើយ ADN មានពីរចង្វាក់ដើម្បីឲ្យវា exact ទៅតាមគណិតវិទ្យាប៉ុន្តែទ្រឹស្ដីយើងគឺអត់មាននុយមួយទេគឺប្រវែងពីចន្លោះពីនុយមួយទៅនុយមួយតែម្ដងអញ្ចឹងយើងវិចារទៅតាមទ្រឹស្ដីរបស់យើងរូបមន្តប្រវែងនៅដដែលទេហើយប្រវែងនេះគេស្ទើរទៅនឹងកាត់ចេញទៅហើយដោយសារវាមានភាពចម្រូងចម្រាសគ្នាបែបហ្នឹងអ្នកខ្លះវិចារនុយមួយមានប្រវែង ADN មានពីរចង្វាក់ទៅអ្នកខ្លះពីនុយមួយទៅនុយមួយទៅណាដោយសារគេយកតាមទ្រឹស្ដីដល់ពេលអ្នកខ្លះយកតាម exact របស់គណិតវិទ្យាណាភាពពិតរបស់គណិតវិទ្យាអញ្ចឹងទៅណាបាទតែរូបមន្តនៅតែមួយដដែលទេណាបាទអញ្ចឹងដោយប្រវែងពីនុយមួយទៅនុយមួយមានប្រវែង0.34នាំឲ្យប្រវែងរបស់ ADN ហ្នឹងគឺស្មើ m ចែកនឹង2ណាបាទនាំឲ្យប្រវែងរបស់ ADN ហ្នឹងគឺស្មើ m ចែកនឹង2ណាបាទអញ្ចឹងហេតុអីបានចែក2ដោយសារតែ ADN មាន2ចង្វាក់អញ្ចឹងយើងចង់រកចម្ងាយពីនេះមកនេះអញ្ចឹងយើងអត់យកនុយសរុបទាំងអស់គុណទេយើងយកតែនុយចង្វាក់ម្ខាងយើងតាំងដោយ m លើ m លើ2បងយល់នៅយល់នៅកន្លែងហ្នឹងអត់មាត់បាទន័យថាអត់យល់អត់មាត់បាទន័យថាអត់យល់ច្រឡំអត់មាត់បាទន័យថាយល់បាទអត់យល់បាក់គ្រូបញ្យល់ម្ដងទៀតណាបាទរៀនមាត់រៀនអីមកហើយខ្លះទៅបើកវងនិយាយពេលគ្រូសួរអញ្ចឹងទៅលើកដៃឆ្ងល់អញ្ចឹងមកណាអញ្ចឹងបើយើងមិនបានមាន L កូន អញ្ចឹងកន្លែងនេះខ្ញុំដាក់មកមាន L កូន L កូនកាត់ថ្មីអញ្ចឹងបើ L កូន M ហ្នឹងក៏ M កូនដែរហើយដែលគ្រូតែនិយាយរៀងឆ្លើយទៅថា L អាណា M អាហ្នឹងណា L ណា M ហ្នឹងបាទបើ L កូន M កូនបើ L prime M prime ហាអាពីរនេះមិនត្រូវតែជួបទេអានេះរៀងជួបញឹកជាងគេបន្តិចអានេះយូរយូរ100លំហាត់ឲ្យមានមួយទេណាបាទអញ្ចឹងឧទាហរណ៍ថាក្រោយស្វែងម្លងទ្វេហ្នឹងគេបង្កើតបាន ADN កូនមួយចំនួនឲ្យមានប្រវែងសរុបអញ្ចឹងគេប្រាប់ប្រវែងអញ្ចឹងយើងអាចរក M កូនបានហើយតាកតងរូបមន្ត M កូនយ៉ាងម៉េចយើងចាំទៅដល់រូបមន្តស្វែងម្លងទ្វេអញ្ចឹងបាទរូបមន្តស្វែងម្លងទ្វេអញ្ចឹងឧទាហរណ៍បើខ្ញុំចង់បោះរកឥឡូវខ្ញុំចង់បោះរក M បោះមិនទៅអញ្ចឹងខ្ញុំបោះបើយើងចេះហើយគឺស្រួលបោះទេគឺ M ស្មើទៅនឹង 2L យើងអាច note តខ្លួនឯងផងចេះបាទចែកឲ្យ0.34តែបើយើងរៀងស្ទើដូចខ្ញុំនិយាយចឹងប្អូនយកអាអង្គទី1នេះដាក់មកអង្គទី2យកអាអង្គទី2នេះទៅដាក់ជាមួយអង្គទី1តោះណាអញ្ចឹងអង្គទី1អង្គទី2របស់យើងគឺ m លើ2គុណឲ្យ0.34ស្មើ l អង្គទី1ដាក់មកអង្គទី2អញ្ចឹងនាំឲ្យ m 2ចែកបោះទៅគុណ l នៅអង្គទី2គឺឡើងទៅលើ0.34គុណបោះមកចែកយល់ទេណាអត់ចេះបោះហ่าបាទអត់ចេះបោះប្រាប់ខ្ញុំផងបាទចាំខ្ញុំ ចាំខ្ញុំទៅព្រៀនអត់ទេ អត់ទេបាទអឺជួលគ្រូបឋមមកឲ្យបរៀនឲ្យ អីយ៉ាងលោកគ្រូ អត់អីទេបាទអត់ហ៊ានទេ OK អញ្ចឹងអត់ហ៊ានជួលមកហ៎ខ្ញុំជួលឲ្យតើខ្ញុំជួលឲ្យតើញ៉េបាទ បីខ្លាចល្បី ល្បីញ៉េបាទ Who can chat មកដាក់អឺ emoji ស្មើពីណាមានការអីជំហានជំហានគិតមិនហ៎បាទជំហានគិតជាយ៉ាយ៉ាស្អាតពេករូបនេះបាទយ៉ាជំហានដែលយើងគិតដោយរូបវិទ្យាអញ្ចឹងមកខួបប្រហែលជាអ្នកទាំងគ្នារៀនអនុគមត្រីកោណមាត្រប្រហែលជាយល់ហ៎អញ្ចឹង ADN វាមានវាបង្កឡើងរំជានវេអញ្ចឹងមកខួបរបស់វាចាប់ពីគិតពីធម្មនេះមកខួបរបស់វាណាអញ្ចឹងមួយជំហានហ្នឹងគឺយើងមាន20នុយទៅ10គូនុយបើយើងគិតជាប្រវែងគឺវាស្មើទៅនឹង3.4ឥឡូវយើងឧបមាយើងវិញយើងដើរបាន1គីឡូម៉ែត្រយើងដើរបាន1គីឡូម៉ែត្រហើយមួយជំហានយើងមានកន្លះម៉ែត្រយ៉ាជំហានរឿងវែងឥឡូវថា0.4ម៉ែត្រចុះមួយជំហានរបស់យើងគឺ0.4ម៉ែត្រហើយយើងដើរបាន1គីឡូណាបាទយើងដើរបាន1គីឡូម៉ែត្រ1គីឡូម៉ែត្រវាស្មើនឹង1000ម៉ែត្រមែនទេប្រហែលជំហានយើងសាក់មួយម៉ាត់គុណខ្វែងមកមួយជំហានមានប្រវែង0.4ម៉ែត្រច្រឡំមីលីម៉ែត្រនេះម៉ែត្រនេះបាទណាអញ្ចឹង x ជំហានយើងដើរបាន1000ម៉ែត្រអញ្ចឹង x នឹងស្មើប៉ុន្មានវាមិន 0.4x ស្មើ1000មែនទេត្រូវអត់អញ្ចឹងនាំឲ្យ x ស្មើប៉ុន្មានអាហ្នឹងចំនួនជំហានអញ្ចឹងចំនួនជំហានគឺស្មើប្រវែងសរុបហ្នឹងចែកឲ្យប្រវែងមួយជំហានណាបាទអញ្ចឹងប្រវែងពីនេះដល់មួយជំហានមានប្រវែង 3.4 ណាណូម៉ែត្រនាំឲ្យចំនួនជំហានស្មើ L ហ្នឹងប្រវែងរបស់ ADN យើងហ្នឹងចែកឲ្យ 0.34 អាលោកគ្រូចុះបើមិនបានមានស្ពាមានរង្វេអញ្ចឹងខ្ញុំចូលចិត្តប្រើជំហានជាងច្រើនណាបាទហើយលំហាត់ខ្លះក៏មានរង្វេដែររង្វេស្ពាហ្នឹងយូរយូរម្ដងទេអញ្ចឹងអាជំហានអារង្វេអាស្ពាហ្នឹងដូចគ្នាទេអញ្ចឹងបើថាគេសួររង្វេយើងដាក់ថាដោយមួយរង្វេមានប្រវែង 0.34 តោះណាប៉ុន្តែខ្ញុំមិនសូវប្រើទេរូបមន្តនេះខ្ញុំមិនសូវប្រើទេបាទខ្ញុំមិនសូវប្រើទេរូបមន្តហ្នឹងខ្ញុំប្រើនេះដោយសារតាមនុយលេទីតហ្នឹងគឺយើងស្រួលចែក m ចែក20ហើយនឹង l ចែក0.34 3.4អាណាស្រួលចែកជាង m ចែក20បាទ OK m ចែក20គឺវាស្រួលចែកជាងនេះបាទស្រួលចែកជាងអញ្ចឹងខ្ញុំប្រើរូបមន្តនេះញឹកអញ្ចឹងចំនួនជំហានឬស្ពាឬរង្វេលស្មើ m ចែក20អញ្ចឹងបើខ្ញុំចង់បោះរក m 20ចែកបោះមកមិនអញ្ចឹងនាំឲ្យ m ស្មើ20គុណឲ្យជំហានមែនទេចំនួនជំហានគ្រូខ្លះក៏តាំង SP បាទ SP បាទអញ្ចឹងមានតិចគ្នានេះបាទដូចជា2នាក់អី3នាក់អីទៅក្នុងប្រទេសកម្ពុជាហ្នឹងបាទ លោកគ្រូរងវែលអីគេ រង្វេលហ្នឹងគឺនេះមកខួបហ្នឹងនេះពីតាមមានមធមនេះគេហៅមករង្វេលក៏បានមួយជំហានក៏បានមួយស្ពាក៏បានដូចគ្នាតោះណា OK ឥឡូវខ្ញុំទៅទៀតហ្នឹងបាទអត់ដាច់ទេផ្លេចមើលម៉ោងចូលម៉ោងរុកឥឡូវរូបមន្តទី9របស់យើង លោកគ្រូ បាទ 20នុយហ្នឹងមកចាហៀងឬក៏តាំងពីរ មួយជំហានណាបាទមែនទាំងពីរមួយជំហានហ្នឹងពីត្រឹមនេះពីត្រឹមនេះមកដល់ត្រឹមនេះហ្នឹងគឺវាស្មើនឹង10គូនុយស្មើនឹង20នុយអញ្ចឹងមួយជំហានហ្នឹងវាមានពីរចង្វាក់ណាវាត្រូវ10គូវាស្មើនឹង20នុយតោះណា ចា ចាខ្ញុំបាទ OK អញ្ចឹងយើងមើលទៅវាមួយខួបមួយខួបដូចយើងបើយើងរៀនអនុគមត្រីកោណមាត្រប្រកាសតែចេញចេះមែនទេបាទអញ្ចឹងមួយខួបវាគិតពីត្រឹមនេះមកដល់ត្រឹមនេះគិតពីលើចុះមកក្រោមពីក្រោមទៅដល់កន្លែងនេះគឺមួយខួបរបស់វាមិនមែនមួយខួបត្រឹមនេះណាត្រឹមនេះកន្លះខួបទេខ្ញុំបាទធ្លាប់រៀនអនុគមត្រីកោណមាត្រនៅ ធ្លាប់ហើយលោកគ្រូ អនុគមត្រីកោណមានអឆោវា1ហើយនឹងដក1មែនអត់លើសពីហ្នឹងឯងមែនទេអត់ ត្រូវតែលោកគ្រូថៃហ្នឹងឯង តែគ្រូនិយាយត្រូវហើយបាទផ្លេចអស់ហើយគណិតជាហ្នឹងបាទ ផ្លេចមកហើយ អត់ទេយើងរៀនគណិតជាប្រកែឆាប់អីគឺឆាប់បានហើយបាទដូចខ្ញុំមិនអួតខ្លួនឯងអួតខ្លួនឯងតិចចុះបាទជាអតីតសិស្សបកាយគណិតជាចាំសាលាដែរណាបាទតែគាត់ថាបាទ មិនស្មានតែប្រចាំប្រទេស ចាំប្រទេសហ៎ប្រឡងទូមកប្រឡងខេត្តធ្លាក់ពាក្យមិនឈ្នះគេបើគេរៀនត្រៀមសិស្សបកាយរហូតឯងរៀនទៅបាក់ដប់នោះមកពីសាលាណាក៏ខ្លាចដែរមកដល់ខេត្តពាក់មើលមិនត្រូវថាមិនឃើញចាំរហូតពេជ្រគណិតខ្ញុំដោះស្រាយចេញទាំងអស់ខ្ញុំចាំតែត្រីកោណមាត្រធូនីមាត្រត្រីកោណមាត្រឯងខ្ញុំដោះស្រាយបានមួយមហាត់គុតអាក្រៅពីនោះខ្ញុំដោះចេញតាមពិតទៅខ្ញុំដោះចេញប៉ុន្តែមកពីខ្ញុំស៊ូជាមួយអាលំហាត់ទី1នឹងពេកអាលំហាត់ទី1គេចាំខ្ញុំចាំរហូតដល់ឥឡូវណាគេឲ្យទៅសេកោគេឲ្យសេកោ 5x ណាបាទកោ 5x ហើយនឹងស៊ីន 5x ណាបាទជាអនុគមនៃកុស x និងស៊ីន x ចេះទេចេះទេអត់អាហ្នឹងតើយើងរៀន complex បានចេះណាបាទតើតាម the more ទៅចេះហើយណាបាទស្អីគេកុស 5x e បូក e sin 5x លើកយើងស្មើទៅនឹងកុស x បូក e sin x លើកជាខ្សែគុណ5អញ្ចឹងហ៎? ហើយយើងបំបែករៀងអីញ៉ៃញ៉ៃទៅហើយយើងបំបែកស្វ័យគុណ5ហ្នឹងប៉ាស្កាល់ហ្នឹងបំបែកទៅហើយយើងអាណា e ដាក់ម្ដុំអាណាអា e ទៅជា sin x ទាំងអស់ដល់ពេលអាអត់ e ទៅជា cos x ទាំងអស់ហើយយើងកាត់ផ្នែកពិតស្មើផ្នែកពិតផ្នែកនិមិត្តស្មើផ្នែកនិមិត្តទៅរៀងបាទអូនណាយល់ហើយគ្រូនិយាយចឹងយល់អត់ តាមផលបោកមុំលោកគ្រូស្រួលជាង ផលបូកមុំហ៎អត់ទេផលបូកមុំរៀងពិបាកដោយសារយើងធ្វើច្រើនតង់បើយើងតាម complex ស្រួលណាបាទប៉ុន្តែយើងពិបាកត្រង់បំបែករៀងប៉ាស្កាល់បន្តិចដោយសារវាជាប់ការ៉េច្រើនពេកអញ្ចឹងណាជាប់ការ៉េច្រើនពេកណាបាទបែករៀងប៉ាស្កាល់លុះតូហូហែណាបាទ គ្រូប្រឡង2000ណាលោកគ្រូ 2000 2004ប៉ុន្តែជីវៈខ្ញុំឡងបាដេណាជីវៈដាក់ដុំខ្ញុំបាដេទេណាបាទដោយសារអីដោយសារគេអត់ឲ្យក្តាស់តខ្ញុំធ្វើ4លំហាត់អស់ហើយនៅសល់2សំណួរហ្នឹង12ពិន្ទុហ្នឹងគឺអត់បានសរសេរទេខ្ញុំចេះហើយតែខ្ញុំអង្គុយលេងដោយសារអត់គិតគ្រូអត់ឲ្យក្តាស់តហើយណាមួយខ្ញុំអត់ធ្វើចេះតវ៉ាច្រើនតែគ្រូថាអត់ យល់មែនលោកគ្រូចេះហើយអង្គុយលេងទៀតខ្ញុំអត់ចេះអង្គុយមើលលំហាត់លេងដែរ ចឹងតាមពិតទៅខ្ញុំដាក់នៅភូមិមិនហ្នឹងខ្ញុំដាក់គណិតក៏ជាប់ដែរប៉ុន្តែដោយសារតែខ្ញុំខ្លាចធ្លាក់ខ្លាចអត់បានរៀនអញ្ចឹងណាខ្ញុំក៏ខ្ញុំដាក់គណិតហើយទៅដេកគិតហើយទិញពាក្យដាក់រូបមួយទៀតហើយដេកគិតខ្លាចធ្លាក់ទិញពាក្យដាក់ជីវៈមួយទៀតគេឲ្យដាក់3ហើយដល់ពេលយើងដាក់ផ្សេងគ្នាអញ្ចឹងវាអត់មានក្តារអត្ថភាពទេបើយើងដាក់ជុំគ្នាវាមានក្តារអត្ថភាពទី1ទី2អញ្ចឹងណាហើយដល់ពេលអញ្ចឹងទៅក៏អញ្ចឹងទៅតាមពិតបន្ទុកខ្ញុំត្រូវជាប់ទាំងអស់ក្នុងភូមិមិនលើកលែងតែ IT អត់ជាប់អញ្ចឹងក៏វាជីវៈទៅហើយក៏ខូចចិត្តទៅក៏បានជាខ្ញុំអា3ឆ្នាំឆ្នាំទី1ទី2ខ្ញុំអត់ចូលចិត្តហ៎អញ្ចឹងទៅខ្ញុំអត់ដែលរៀនជីវៈទេខ្ញុំស្រាវជ្រាវតែជួសជុលកុំព្យូទ័រកាត់តវីដេអូកាត់តរូបភាពអញ្ចឹងណាហើយឆ្នាំទី4មកខ្ញុំចាប់ដើមរៀនជីវៈអញ្ចឹងណាដល់ពេលអញ្ចឹងខ្ញុំក៏ចេះកុំព្យូទ័រច្រើនទៅអញ្ចឹងមូលហេតុដែលខ្ញុំចេះកុំព្យូទ័រអ្នកនរគ្នាមិនបាច់ឆ្ងល់ទេថាគ្រូទៅរៀននៅជាមួយគ្រូណាអីគឺខ្ញុំអត់ដែលបានរៀនកុំព្យូទ័រសោះខ្ញុំរៀនដែរជាមួយគ្រូនៅវិទ្យាល័យហ្នឹងរៀនបានមួយសប្តាហ៍1ម៉ោងហ្នឹងតិតតិតហ្នឹងចេះបន្តិចតួចបន្តិចមកក្រៅពីហ្នឹងគឺខ្ញុំរៀនខ្លួនឯងហារឿងដោះជួសជុលហ្នឹងអីគឺហ៊ានធ្វើបើខូចចាំតែរកជាងណាបាទក៏ចេះទៅអញ្ចឹងអាការរៀនបន្ថយគឺអញ្ចឹងបាទតែទូរស័ព្ទអីក៏ចេះដោះដែរទូរស័ព្ទដោះខ្ទេចអីបានខូចនៅថតទុក3ទូរស័ព្ទនេះបាទឥឡូវកូនខ្ញុំចេះតាមខ្ញុំណាហើយយន្តហោះវិជាយន្តហោះអីឡានជាអីប្រើបានមួយថ្ងៃដោះខ្ទេចខ្ញុំមកធ្វើការមកវិញដោះខ្ទេចបាទឃើញខ្ញុំដោះអញ្ចឹងយើងមុនដោះឲ្យច្បាស់សិនណាកុំចេះដោះដូចខ្ញុំវាខូចច្រើនដែរប៉ុន្តែក៏ចេះច្រើនដែរណាបាទ OK ច្បាក់ម្ខាងម្ខាងឥឡូវទៅប្រាជ្ញទៅណានេះបាទអញ្ចឹងការនិយាយរបស់ខ្ញុំគឺចំណេះភាគច្រើនគឺបានមកពីការពីខ្លួនឯងនឹងដែរមិនមែនប្រកាសថាចាំបាច់តាគ្រូថាអញ្ចេះថាអញ្ចេះបានយើងចេះទេណាបាទយើងរៀនហ៊ានបន្ថយខ្លួនឯងហ៊ានស្រាវជ្រាវខ្លួនឯងអញ្ចឹងទៅអាហ្នឹងចេះច្រើនហើយតែបើយើងចាំតែគ្រូដាក់មួយលំហាត់នឹងនៅហ្នឹងឬក៏យើងអត់ធ្វើឡើងវិញអាហ្នឹងក៏ទៅតាមហ្នឹងវាចេះតិចតាមហ្នឹងហើយយើងមិនបាច់ឆ្ងល់ថាគ្រូរៀនដូចគ្នាមិនបានគេចេះយើងអត់ចេះអាហ្នឹងវាអញ្ចឹងអញ្ចឹងនុយក្លេទីនីមួយៗនៃច្បាប់ខាងខាងអញ្ចឹងខ្ញុំដាក់នេះហ្មងដោយសារនេះខ្ញុំមានគូត្រាញ់នេះបាទអញ្ចឹងបន្ទាត់ទី1របស់យើងណាបាទច្បាប់ទី1ខ្ញុំគូរៀងឆ្ងាយគ្នាបន្តិចណាគូរៀងឆ្ងាយគ្នាបន្តិចអញ្ចឹងច្បាប់ទី1របស់យើងគឺយើងតាំងដោយ A អង T អង C អង C អងអញ្ចឹង A T C C ហ្នឹងគេហៅថានុយនីមួយៗហើយណាបាទនុយនីមួយៗហើយអីគេចេះតែឆាត emoji ហ្នឹងបញ្ញាលីដាឃ្លានបាយហ៎អញ្ចឹងអាហ្នឹងគឺច្បាក់ទី1ហើយខ្ញុំគូអញ្ចឹងណាបាទអានេះថាពិតវាជាប់គ្នាដោយសម្ព័ន្ធគីមីអញ្ចឹងប៉ុន្តែខ្ញុំខ្ជិលដាក់មកណាបាទខ្ជិលដាក់មកច្បាក់ទី2យើងចង់ដាក់ទៅលើក៏បានដែរដាក់តែដងលើបានដែរអានេះភ្ជាប់ដោយ ខ្ញុំគូសឲ្យជាប់គ្នាមកទៅញ៉បាទ2ចឹងមកសម្ព័ន្ធអ៊ីត្រូសែន2អានេះ3ចឹងមកញ៉បាទប៉ុន្តែអ្វីដែលតកតងលំហាត់យើងគឺអត់មានត្រូវការគួរហ្នឹងទេញ៉បាទអត់ត្រូវមានការគួរហ្នឹងទេញ៉បាទអញ្ចឹងអានេះគឺសែនឬក៏ ADN ហើយមានពីរច្បាក់ហ្នឹងអញ្ចឹងអាមួយជួរនេះណាមួយជួរនេះឥឡូវខ្ញុំ clear អាគូតក្រហមក្រហមសិនកុំឲ្យវាច្រឡំអញ្ចឹងក្នុងមួយជួរនេះគឺវាស្មើគ្នាបាទមួយជួរនេះស្មើគ្នាអាជួរនេះក៏ស្មើគ្នាដែរអាជួរនេះក៏ស្មើគ្នាដែរដោយសារតែ A អងពេញ T ដឺ T អងពេញ A ដឺញ៉បាទអញ្ចឹងកាលណាគេសួររនុយមួយមួយច្បាក់ខាងខាងយើងត្រូវគូច្បាក់គេដើម្បីអីដើម្បីដូចនេះគឺយើងដាក់មកអញ្ចឹង A អងស្មើ T ដឺអញ្ចឹងរកឃើញ A អងប្រហែលដាក់មក T អងស្មើ A ដឺរកឃើញប្រហែលដាក់មក C អងស្មើ Z ដឺរកឃើញដាក់មក Z អងស្មើ C ដឺរកឃើញប្រហែលដាក់មកអញ្ចឹងកាលណាគេសួររនុយមួយមួយនៅច្បាក់ខាងខាងគឺចម្លើយយើងមាន8ប៉ុន្តែយើងរកតែ4ទេដោយសាររកតែ A អង T អង C អងមកទេហើយយើងចាំថា A អង T អងហ្នឹងមិនស្មើគ្នាទេណាច្បាក់ទី1ហ្នឹងគឺអត់ស្មើគ្នាទេញ៉បាទណាខុសពីគ្នាខុសពីគ្នាខុសពីគ្នាញ៉បាទខុសគ្នាទាំងអស់តែវាមានករណីលើកលែងខ្លះញ៉បាទញ៉បាទករណីលើកលែងខ្លះអញ្ចឹងវាអត់ស្មើគ្នាទេកន្លែងហ្នឹងញ៉បាទអញ្ចឹងបើអត់ស្មើគ្នាមិនបើអត់ស្មើគ្នាវានៅទាំង4អញ្ញត្តិហ្នឹងអញ្ចឹងបើនៅទាំង4អញ្ញត្តិកាលណាតាក់តងនឹងនុយមួយមួយច្បាក់ខាងខាងបើសិនជាវាពាក់ព័ន្ធនឹងសម័យកាលសម័យកាលហ្នឹងត្រូវប្រព័ន្ធសម័យកាល4អញ្ញត្តិចេះដោះស្រាយហ៎ដោយសារ4អញ្ញត្តិហ្នឹងវាមិនមែនបូកទាំង4ទេវាអត់ដូចគណិតទេបើសិនជាវា4នឹងមកទាំង4សម័យកាលមួយមាន4អញ្ញត្តិសម័យកាលមួយមាន4អញ្ញត្តិសម័យកាលមួយមាន4អញ្ញត្តិសម័យកាលមួយទៀតមាន4អញ្ញត្តិអញ្ចឹងយើងដាច់ខាតត្រូវតែតាម matrice ហើយហើយ matrice គឺយើងអត់មានក្នុងកម្មវិធីគណិតវិទ្យាទេmatrice ហ្នឹងគឺមានក្នុងកម្មវិធីចាស់ដោះស្រាយប្រព័ន្ធសម័យកាលតាម matrice ប៉ុន្តែ matrice នៅទី11គឺយើងមានតែផលបូក matrice ចម្លាស់ matrice ផលគុណ matrice ហ៎អញ្ចឹងហ៎យើងអត់មានដោះស្រាយប្រព័ន្ធសម័យកាលតាម matrice ទេអញ្ចឹងមានតែកម្មវិធីចាស់មានដោះស្រាយដែរ មាន determinant បាទ determinant ហ៎ OK បាទ determinant រក dx dy dz ហើយយក d ធម្មតាអញ្ចឹងហ៎ OK អាហ្នឹងយើងគុណតាម determinant ទៅវារៀងពិបាកដែរ determinant វារៀងច្រើន3អញ្ញត្តិអីវា determinant លំដាប់3ដែរយើងដឹងមែនហ៎បាទខ្ញុំអត់ចេះទេប៉ុន្តែក្នុងជីវវិទ្យាហ្នឹងគឺវាមិនទៀមទាឲ្យយើងដោះស្រាយច្រើនទេគឺយើងទៀមទាចេះវិធីមួយគឺជំនួសអញ្ចឹងដោះស្រាយប្រព័ន្ធសម័យកាលយើងមានច្រើនរបៀបបូកបំបាត់ជំនួសផ្ទឹម determinant ញ៉ាបាទអញ្ចឹងអ្វីដែលពេញនិយមក្នុងជីវវិទ្យាគឺតែជំនួសហើយនឹងបូកបំបាត់ទេញ៉ាបាទអញ្ចឹងយើងមានរូបមន្តយើងមានរូបមន្ត A សរុប A សរុបស្មើ T សរុបស្មើ A អងបូក A ដឺហេតុអីមិនស្មើ A អងបូក A ដឺមានឆ្ងល់ហ៎ព្រោះ A សរុប A អងនេះវាមិនវាមិនមែន A មកពីណាទេគឺនៅតែ A ដដែល A អងនេះហើយ A ដឺហ្នឹងក៏ A ដដែលប៉ុន្តែ A អងគេតំណាងឲ្យវាថាវានៅលើចង្វាក់ទី1យល់ហើយកន្លែងហ្នឹងយល់អត់ A អងនោះគឺវានៅលើចង្វាក់ទី1 A ដឺនេះបាទ A ដឺហ្នឹងគឺវាជា A ដដែលប៉ុន្តែវានៅលើចង្វាក់ទី2អញ្ចឹង A សរុបស្មើ A អងបូក A ដឺ T សរុបស្មើ T អងបូក T ដឺដោយសារតែគោលការណ៍វិញបាសយើង A ស្មើ T អញ្ចឹងយើងមិនបាច់ដាក់ T អង T ដឺមកទេអញ្ចឹង A ស្មើ T ស្មើ A អងបូក A ដឺប៉ុន្តែ A ដឺយើងស្មើអី A ដឺយើងស្មើ T អងអញ្ចឹងយើងអាចសរសេរបានថា A សរុបស្មើ A អងបូក T អងអញ្ចឹងរូបមន្តដែលយើងប្រើពេញនិយមជាងគេ A សរុបស្មើ T សរុបស្មើ A អងបូក T អងអានេះយើងប្រើញឹកជាងគេណាបាទប្រើញឹកជាងគេណាបាទ C ដូចគ្នាដែរ C សរុបស្មើ C អងបូកឲ្យ C ដឺប៉ុន្តែ C ដឺរបស់យើងនេះបាទ C ដឺរបស់យើងនេះស្មើ Z អងណាស្មើ Z អងអញ្ចឹងយើងអាចដាក់ថា C ស្មើ Z ស្មើ C អងបូក C អងយើងមិនបាច់ដាក់វែងឆ្ងាយដោយរូបមន្តទេយើងដាក់តែប៉ុណ្្នឹងមកគឺចប់ណាបាទអញ្ចឹងបើសិនជាយើងដឹង A មួយយើងអាចរក T បានយើងដឹង A សរុបហើយ A អងរក T អងបានយើងបោះទៅតាមការដោះស្រាយសម័យកាលដោយគ្រូបញ្យលលើកមុនមក។ អានេះដូចគ្នាដែរប៉ុន្តែបើសិនជាយើងអត់ដឹង A អងហើយ T អងយើងអត់មានដឹងមកមួយទេ C អនិង C អមានដឹងមួយទេប្រកាសជាគេមានប្រាប់ពីរសមីការផ្សេងទៀតដើម្បីឲ្យយើងចងជាសម្ព័ន្ធសមីការឧទាហរណ៍ថាយើងដឹង A យើងដឹង C យើងដឹង A អងដក C អងស្មើ200ចឹងទៅខ្ញុំបាទឧទាហរណ៍ណាហើយយើងដឹង T អងបូក C អងស្មើ300ចឹងទៅយើងដឹង A មួយយើងបង្កើតសមីការមកថាឧទាហរណ៍ថា A បូកទៅចេញ400ឧទាហរណ៍ណាប៉ុន្តែដោះស្រាយអាចខុសខ្ញុំបាទខ្ញុំក៏ឧទាហរណ៍តែនេះស្មើ300ចឹងទៅអញ្ចឹងអាទាំងអស់នឹងចងគ្នាបានជាប្រព័ន្ធសមីការ4អញ្ញត្តិប៉ុន្តែដោយសារតែវា2 2អញ្ចឹងយើងមិនបាច់ចង déterminant អីទេយើងគាត់តែយកអាមួយជំនួសមួយអាមួយជំនួសមួយបង្កើតផ្ដាច់មួយញត្តិហើយវាបានពីរសមីការហើយហើយចូលយកអាពីរចងនេះទៅវាបានហើយអាហ្នឹងចាំទៅដល់ហ្នឹងចាំខ្ញុំនិយាយបន្ថែមទៀតចុះបើគិតជាភាគរយបើគិតជាភាគរយវាចេញមិនបាទបើគិតជាភាគរយយើងមានចែក2មូលហេតុมันចែក2បាទចឹងកុំភ្លេចអានេះសំខាន់ណាស់ពេលតាក់តងនឹងនុយមួយមួយវគ្គខាងបងអូនត្រូវតែមកមើលកន្លែងហ្នឹងភាគរយហេតុអីมันចែក2ណាបាទភាគរយហេតុអីมันចែក2អញ្ចឹងមូលហេតុដែលភាគរយចែក2ហ្នឹងគឺដោយសារតែយើងដាក់វាឲ្យស្មើគ្នាអាខាងនេះអាខាងនេះនៃ m មែនទេភាគរយធៀបនៃ m តែអត់ខាង a អងខាង a សរុបឲ្យ t សរុបឲ្យភាគរយធៀប m ដល់ពេលខាងអាភាគរយ a អង t អងនេះa អង a ដឺ t អង a អងនេះគឺធៀបនៃចំនួននុយវៈម្ខាងដូចយើងបញ្ជាក់កន្លែងភាគរយមកហើយណាអញ្ចឹងដាក់ឲ្យវាឲ្យស្មើគ្នាលុះត្រាតែវានៃ m ទាំងអស់គ្នាអញ្ចឹងដើម្បីឲ្យបាននៃ m ទាំងអស់គ្នាឥឡូវខ្ញុំលុបនេះសិនមើលណាដើម្បីឲ្យបាននៃ m ទាំងអស់គ្នាណាបាទយើងត្រូវ convert វាទៅជា1/2នៃ m អញ្ចឹងអានេះនៃ m អាខាងនេះនៃ m យើងដាក់ឲ្យស្មើគ្នាបានអញ្ចឹង1/2នឹងវាចេញមកអញ្ចឹង1/2គុណ a អងបូក t អងនេះតនេះឡើយហ្នឹងតអត់ តតិចតិច តតិចតិចបាទតិចតិចគេឆាញ់ចឹងចឹងយើងតទៅមុខទៀតក៏អត់ចប់ដែរតាក់តងនឹងស្វែងឡើងទ្វេតាក់តងម៉ាស់តាក់តងនឹងតំណង LM ហ្នឹងយើងចាំជួបនេះស្អែកវេលាម៉ោងដដែលហើយយើងបានកែលំហាត់ហើយណាស្អែកណាបាទចឹងថ្ងៃហ្នឹងយើងរៀនប៉ុណ្ណឹងគ្រូស្រែកជាប់គ្នាណាបាទយើងស្អកកអញ្ចឹងបងប្អូនណាយល់ហើយអាចចេញបានហើយបងប្អូនណាដែលមិនទាន់យល់អាចសួរចំណុចឡើងវិញបាននៅសល់10នាទីហើយអូនណាមិនទៅយល់ចាំពេលគ្រូតម្លាក់វីដេអូទៅញ៉ឹមបាទ2ម៉ោងញ៉ឹមមើលទៅញ៉ឹមណាគឺច្រើនដែរញ៉ឹមបាទឥឡូវខ្ញុំ stop វីដេអូហើយញ៉ឹមបាទ។